ឯដំលោកជំទាវសមាជិកសមាជិការាជរដ្ឋាភិបាលឯកការិយទូតឯករដ្ឋទូតតំណាងស្ថានទូតអង្គទូតនានាប្រចាំកម្ពុជាលោកអ្នកអង្គការលីយ៉ុងប៉ាត់ប្រធានសមាគមអង្គការកម្ពុជាលោកអ្នកអង្គការលីហូប្រធានសមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជាលោកអ្នកអង្គការអ្នកអង្គការអង្គការលោកលោកស្រីអង្គពិធីតមូលជាទីមេត្រីថ្ងៃនេះខ្ញុំមានសេចក្តីរីករាយដែលបានចូលរួមពិធីសំណេះសំណាលនិងពិធីនិងពិសាភោជនាហាសាមគ្គីនៃមហាសាមគ្គីនៃមហាគ្រួសារសមាគមអង្គការកម្ពុជានិងសមាគមអ្នកអភិវឌ្ឍលំនៅឋាននៅកម្ពុជាខ្ញុំសូមវាតម្លៃខ្ពស់និងសូមអរគុណដល់លោកអ្នកអង្គការលីយ៉ុងផាត់ប្រធានសមាគមអង្គការកម្ពុជាស្នាដឹកនាំនិងក្រុមប្រឹក្សានៃសមាគមទាំងពីរដែលបានសហការរៀបចំពិធីនេះឡើងដើម្បីលើកកម្ពស់បន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការសហការធុរកិច្ចមិត្តភាពនិងសាមគ្គីភាពនៃសមាជិកក៏ដូចជាសមាគមទាំងពីរបៃតាមរបាយការណ៍របស់លោកអ្នកអង្គការលីយ៉ុងផាត់ប្រធានសមាគមអង្គការកម្ពុជាបច្ចុប្បន្នសមាគមអង្គការកម្ពុជាមានសមាជិក410រូបដែលត្រូវបានដឹកនាំដោយក្រុមប្រឹក្សាដែលមានអាណត្តិ5ឆ្នាំជាមួយនឹងគណៈកម្មការជំនាញ4នៅកាលិកាធិការឋាននិងជាសេនារិការបស់សមាគមទទួលបន្ទុកការងារប្រចាំថ្ងៃខ្ញុំសូមយកឱកាសនេះថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកអង្គការអ្នកអង្គការអង្គការនិងក្រុមប្រឹក្សាទាំងអស់ដែលគិតមកត្រឹមឆ្នាំ2023មានចំនួន1432រូបដែលជានិច្ចកាលតែងតែចូលរួមសកម្មភាពសង្គមនានាដូចជាការដូចជាសកម្មភាពមនុស្សធម៌និងសប្បុរសធម៌ជាច្រើននាពេលកន្លងមកជាពិសេសក្នុងអំឡុងពេលនៃការរីករាលដាលជំងឺ COVID-19 ខ្ញុំបានកត់សម្គាល់ឃើញថារាល់ការអំពាវនាវរបស់រាជរដ្ឋាភិបាលជាពិសេសពីសំណាក់សម្តេចតេជោអតីតនាយករដ្ឋមន្ត្រីជារឿយៗតែតមានការគាំទ្រនិងចូលរួមយ៉ាងសកម្មពីសំណាក់លោកអ្នកអង្គការដែលបានបរិច្ចាគថវិកាជូនដល់កាកបាទក្រហមកម្ពុជាក្នុងឱកាសទិវាពិភពលោកកាកបាទក្រហមនិងអង្គអតិច័នក្រហមជារៀងរាល់ឆ្នាំចូលរួមបរិច្ចាគថវិកាសម្រាប់សមាគមអស់សម្បត្តិមីននិងយុទ្ធភ័ណ្ឌបន្ទាប់ទុះចូលរួមបរិច្ចាគតាមវិការជូនសមាគមជួបជុំគ្រូពេទ្យស្ម័គ្រចិត្តធីតាដែលជួបធីតាចូលរួមបរិច្ចាគកសាងអគារសិក្សានៅពុទ្ធកវិទ្យាល័យព្រះសីហវឌីរាជីជួបជុំមហាគុតសម្ដេចព្រះសករាជជូដាតកសាងសារមន្ទីរសម្ដេចព្រះព្រហ្មរតនមុនីពិនសែមរាជពោជាដើមហើយក្រៅពីនោះក្នុងនាមជាឯកជនផ្ទាល់ក៏សមាជិកនៃសមាគមអង្គការកម្ពុជាក៏បានចូលរួមច្រើននៅក្នុងការជួយទៅដល់កិច្ចការសង្គមភារកិច្ចស្នូលរបស់អង្គការគឺការចូលរួមនៅក្នុងការសង្គមតាមរយៈការបង្កើននៅកម្មវិធីសកម្មភាពសេដ្ឋកិច្ចដែលជាកត្តាសំខាន់សម្រាប់ប្រជាពលរដ្ឋយើងតាមរយៈការបង្កើតការងារការបង្កើតនូវឱកាសផ្សេងៗសម្រាប់ប្រជាពលរដ្ឋយើងមានឱកាសច្បាមយកនៅ
សេដ្ឋកិច្ចបង្កើននៅជីវភាពរស់នៅរបស់ខ្លួនហើយនេះហើយបានជារាជរដ្ឋាភិបាលយកចិត្តទុកដាក់ទៅលើវិស័យឯកជនដែលជាកិច្ចការសំខាន់ដែលក្នុងនោះសមាគមអុកញ៉ារឹងសមាជិកទាំងអស់នៃសមាគមអុកញ៉ាក៏ដូចជាអ្នកវិនិយោគធុរកិច្ចកម្ពុជាបានដើរតួនាទីសំខាន់ណាស់នៅក្នុងការជំរុញសេដ្ឋកិច្ចប្រកបដោយចីរភាពនិងនិរន្តរភាពទាំងក្នុងដំណាក់កាលល្អនិងដំណាក់កាលលំបាកការពិវេតការរីរដ្ឋាភិបាលផ្នែកឯកជនលើកទី19នៅថ្ងៃទី13ខែ11ឆ្នាំ2023កន្លងទៅនេះរីរដ្ឋាភិបាលបានដាក់ចេញនូវគោលការណ៍មួយចំនួនដើម្បីជួយអន្តរាគមន៍ជួយជំរុញនៅវិស័យឯកជនរបស់យើងនៅក្នុងនោះឧទាហរណ៍នៅវិធានការគោលយោបាយរូបិយប័ណ្ណដែលយើងបានដាក់ចេញនូវគោលការណ៍មួយចំនួនឧទាហរណ៍អនុញ្ញាតឲ្យធនាគារបន្តអនុវត្តអត្រាបំរុងកតបកិច្ចរូបិយប័ណ្ណត្រឹម 7% ដែលយើងបន្សល់ថវិកាប្រហែលជាខ្ទង់1លាន1500លានដើម្បីបង្វិលនៅក្នុងសេដ្ឋកិច្ចដែលអាចជួយនៅក្នុងការជំរុញសេដ្ឋកិច្ចទៅក្នុងដំណាក់កាលលំបាកការដាក់ចេញនៅថវិកាមួយចំនួនដូចជាកម្មវិធីអន្តរាគមន៍ទៅដល់វិស័យទេសចរណ៍នៅខេត្តសៀមរាបថវិកា50លានតាមរយៈធនាគារ SCB និងគោលការណ៍មួយចំនួនទៀតដែលអាចឲ្យវិស័យឯកជនបានសម្រួលទៅដល់ដំណើរការនៃការអនុវត្តក្នុងការលំបាកគោលការណ៍លើកទឹកចិត្តលើអពន្ធអកដែលផ្ដល់ជូនទៅដល់វិស័យផ្សេងផ្សេងនេះគឺជាគោលនយោបាយដែលរាជរដ្ឋាភិបាលជួយប្រជាជនតាមរយៈវិស័យឯកជនដែលខ្ញុំបានលើកខាងដើមគឺថាវិស័យឯកជនដើរតួនាទីសំខាន់នៅក្នុងការជួយជំរុញសេដ្ឋកិច្ចសម្រាប់ភារកិច្ចរបស់រាជរដ្ឋាភិបាលនៅក្នុងការបង្កើតការងារនៅក្នុងការជំរុញកំណើនសេដ្ឋកិច្ចនៅក្នុងការកាត់បន្ថយភាពក្រីក្រជាពិសេសនៅក្នុងដំណាក់កាលលំបាកនៅក្នុងការជួយទៅដល់ឧបត្ថម្ភគ្រប់គ្រងលើគ្រប់វិស័យទាំងវិថីមនុស្សធម៌ផងដែរនឹងការងារការកសាងនូវសមិទ្ធផលសង្គមផ្សេងផ្សេងដែលសមាជិកនៃសមាគមអុកញ៉ាជាច្រើនបានចូលរួមយ៉ាងសំខាន់កន្លងទៅការលើកទឹកចិត្តតាមពន្ធអកនៅតាមវិស័យហើយយើងក៏បានជួបជាប្រចាំតាមរយៈយន្តការក្រៅពីវេទិការីរដ្ឋអភិបាលផ្នែកឯកជនខ្ញុំក៏បានជួបជាមួយវិស័យឯកជនដាច់ដライជាប្រចាំជាជំភាជំភាកន្លងទៅវាជួបជាមួយវិស័យទេសចរគឺយើងបានដាក់ចេញនៅគោលការណ៍មួយចំនួនដែលនឹងជួយពង្រឹងព្រោះអ្វីសំខាន់គឺការជួយទៅដល់វិស័យឯកជនតទៅសួរវិស័យឯកជនដែលខ្ញុំអាចនិយាយពីដើមទីហើយពីមុនមកគឺថាបើចង់ដាក់គោលការណ៍ឲ្យចំនៅអ្វីដែលតម្រូវការវិស័យឯកជនតទៅសួរវិស័យឯកជនតែម្ដងបើចង់សួរវិស័យកសិកម្មតទៅសួរជួបជាមួយអ្នកនៅក្នុងវិស័យកសិកម្មតើតើអ្វីខ្លះដែលជាគន្លឹះចង់ជួបនៅវិស័យទេសចរយើងត្រូវជួបតែម្ដងហើយនេះហើយបានជាកិច្ចការសំខាន់ដែលយើងបានដាក់ចេញនៅក្នុងការរៀបចំយន្តការជាច្រើននៅក្នុងអាណត្តិថ្មីនេះដើម្បីធ្វើយ៉ាងណាឲ្យភាពជាដៃគូរវាងរដ្ឋនិងឯកជនដែលខ្ញុំថាជួយគិតជួយទទួលខុសត្រូវជួយធ្វើនិងជួយទទួលខុសត្រូវរួមគ្នាធ្វើយ៉ាងណាឲ្យការឆ្លើយតបរបស់រាជរដ្ឋាភិបាលតែជ្រើសរើសទៅតាមលទ្ធភាពជាក់ស្ដែងអាចជួយបាន
ការឧបត្ថម្ភពលកករការកាត់បន្ថយការបន្ធូរនេះសម្រាប់រាជរដ្ឋាភិបាលគឺរដ្ឋបាលនៅទូទាំងប្រទេសគឺមានវិធីខុសគ្នាប្រទេសខ្លះគឺគេយកពន្ធមកហើយបានគេបញ្ចេញទៅវិញឧបត្ថម្ភទៅវិញជាឧបត្ថម្ភធនឬយ៉ាងណាតែនៅកម្ពុជាគឺយើងភាគច្រើនគឺយើងបញ្ចុះបើន័យថាឧទាហរណ៍ថាកាត់បន្ថយនៅពន្ធទម្លាក់ត្រឹមតែ 50% បើន័យថាជាជាងយើងយក 100% មកហើយបានយើងបញ្ចេញ 50% ទៅឲ្យវិញគឺយើងទុក 50% ទៅឲ្យនៅក្នុងទីផ្សារដើម្បីចល័តតែម្ដងហើយកិច្ចការងារនេះគឺយើងបានអន្តរាគមន៍ទៅលើវិស័យជាច្រើនជាពិសេសវិស័យដែលមានសម្ពាធដូចជាវិស័យអចលនទ្រព្យផ្សេងផ្សេងតែច្រើនគឺយើងបានជួយព្រោះវាជាកិច្ចការសំខាន់ដោយនិយាយចឹងចង់ជួយប្រជាជនត្រូវជួយមតិយោបាយដើម្បីឲ្យប្រជាជនគឺជួយតាមរយៈវិស័យឯកជនដែលជាតួអង្គសំខាន់នៅក្នុងការនាំយកផលផ្ទាល់ទៅដល់ប្រជាជនរាជរដ្ឋាភិបាលមិនអាចបង្កើតការងារជូនប្រជាពលរដ្ឋរាប់លាននាក់ទេរាជរដ្ឋាភិបាលមានមន្ត្រីរាជការខ្ទង់សែនៈប៉ុន្តែវិស័យឯកជនទេតាំងពីមីក្រូអិនទើប្រៃស SME រហូតដល់ក្រុមហ៊ុនខ្នាតធំគឺជាតួអង្គដែលត្រូវជួយជំរុញដែលបានបង្កើតការងារផ្ទាល់និងថែរក្សាទៅផ្ដល់នៅអ្វីដែលប្រជាជនអាចទទួលយកបានត្រង់ហើយទីហើយបានជារាជរដ្ឋាភិបាលអាណត្តិទី7ជួយដាក់ចេញនូវវិធានការជាច្រើនទៅក្នុងនេះថ្ងៃនេះខ្ញុំក៏សូមយកឱកាសនេះក៏បានដើម្បីផ្សាយជូនដំណឹងទៅដល់វិស័យឯកជនហើយជាពិសេសនៅក្នុងវិស័យមួយចំនួនទៅលើវិធានការដែលយើងគ្រោងដាក់ចេញហើយអាចពាក់ព័ន្ធជាមួយនឹងអ្នកវិនិយោគនៅទីនេះហើយជាពិសេសនៅខេត្តសៀមរាបតែម្ដងឧទាហរណ៍ជាក់ស្ដែងដែលយើងបានដាក់ចេញនៅក្នុងការជួបជាមួយនឹងវិស័យទេសចរណ៍ដែលជាវិស័យកន្លឹះសម្រាប់ឆ្នាំ2024-25ទៅមុខនេះដើម្បីជួយជំរុញនៅក្នុងការងើបឡើងវិញនៅវិស័យនេះរាជរដ្ឋាភិបាលបានបង្កើតនៅក្រុមប្រឹក្សាទីផ្សារនិងផ្សព្វផ្សាយផលិតផលទេសចរណ៍ដើម្បីធ្វើការងារជាមួយវិស័យឯកជននៅក្នុងការរៀបចំផែនការសកម្មភាពជាក់ស្តែងយើងបានធ្វើសកម្មភាពច្រើននៅក្នុងឆ្នាំ2024ប៉ុន្តែលទ្ធភាពនិងសក្តានុពលនៅមានទៀតដែលយើងត្រូវបង្កើនឲ្យកាន់តែច្រើនឲ្យកាន់តែប្រសើរនៅឆ្នាំ2025និងក្នុងថ្ងៃ24ឆ្នាំ2024កម្ពុជាជាក់ស្តែងនៅក្នុងវិស័យនេះខ្ញុំបានជួបផ្ទាល់ជាមួយនឹងវិស័យឯកជនជាមួយនឹងសមាគមទេសចរផ្សេងផ្សេងដើម្បីយើងគិតគូរនៅក្នុងការរៀបចំហើយចុងក្រោយនេះយើងបានរៀបចំធ្វើកិច្ចប្រជុំមួយនៅថ្ងៃទី10ខែ7ឆ្នាំ2024ដែលមានជួបពាក់ព័ន្ធជាមួយវិស័យឯកជនទាំងរដ្ឋដើម្បីយើងក្តាប់បាននិងដាក់ចេញនៅចំណុចអន្តរាគមន៍ទេអញ្ចឹងថ្ងៃនេះបណ្ដាកម្មវិធីជួបជាមួយអង្គការទូទាំងតំណាងសមាគមអង្គការនៅទីនេះក៏ឆ្លៀតឱកាសដើម្បីជូនព័ត៌មានទៅជូនបងប្អូនអ្នកនៅសៀមរាបព័ត៌មានដែលយើងក្រាបបានតាមរយៈថ្ងៃទីកាលពីថ្ងៃទី17នោះខ្ញុំបានលបទៅលេង Pub Street
មានតែពេលហ្នឹងឯងដែលអាចសុំប្រពន្ធទៅបានគាត់អត់ថាអីប្រាប់ថាទៅធ្វើការអញ្ចឹងក៏លបទៅហើយយើងក៏បានសិក្សាឲ្យឃើញនៅស្ថានភាពមួយចំនួនហើយក្នុងនោះក៏បានស្ដាប់ឮពីបងប្អូនដែលធ្វើអាជីវកម្មនៅ Pop Street មួយចំនួនពាក់ព័ន្ធទៅនឹងការចាយកដាស់ប្រាក់ដុល្លារដែលចាស់ដែលលហើយដែលពិបាកចាយដែលចាយនៅទីនោះធ្វើត្រូវការកាត់ទឹកដែលធ្វើឲ្យរំខានទៅដល់ភ្ញៀវទេសចរក៏ដូចជាអាជីវកម្មចំនួនដែលធ្វើឲ្យប៉ះពាល់កិច្ចការនេះយើងបានដាក់ចេញនៅគោលការណ៍ហើយខ្ញុំក៏សូមយកឱកាសនេះអរគុណទៅដល់លោកជំទាវជាសេរីក៏ដូចជាសហការីនិងធនាគារនៅខេត្តសៀមរាបដែលបានឆ្លើយតបយ៉ាងលឿនតែនៅថ្ងៃទី22យើងបានដាក់ចេញនៅគោលការណ៍ឲ្យអនុញ្ញាតឲ្យបន្ធូរនៅលក្ខខណ្ឌហើយសូមឲ្យធនាគារទាំងអស់សហការជាមួយធនាគារជាតិនិងកន្លែងបណ្ដាលក់ដូរផ្សេងផ្សេងដើម្បីយើងកាត់បន្ថយនឹងទទួលយកកដាស់ប្រាក់ដែលមានភាពចាស់ដែលតែតិចតួចដើម្បីងាយស្រួលនៅក្នុងការរវត្តដើម្បីបន្ធូរនៅការធ្វើអាជីវកម្មប្រៃទេសចរហើយរឿងតិចតួចនេះហើយគឺជាកលឹះដែលធ្វើឲ្យប៉ះពាល់ដល់ការងារធំកន្លែងខ្លះការចេញបែបនេះយើងបានធ្វើឲ្យព្រឹកវិញឃើញអាយដាមអភិបាលនៃគណៈបាលខេត្តសៀមរាបបានបាញ់ឲ្យខ្ញុំនៅការចូលរួមយ៉ាងសកម្មនិងលឿនរបស់ធនាគារនៅខេត្តសៀមរាបក៏ដូចជាអាជីវករយើងជាច្រើនប៉ុន្តែមិនទាន់បាន 100% នៅប្រែប្រួលនៅផ្លាស់ប្ដូរប៉ុន្តែបានដំណើរការនេះប៉ុន្តែពេលដែលខ្ញុំដាក់ចេញនោះក៏មានសំណួរសួរថាហេតុអីបានដាក់ទៅសៀមរាបហេតុអីក៏មិនដាក់នៅទូទាំងប្រទេសតែម្ដងក្បាច់ក្បោច្រើនម៉េះខ្ញុំសូមបញ្យល់អញ្ចេះទីមួយត្រូវយល់មូលហេតុអីបានជាយើងកន្លងទៅមិនដាក់លក្ខខណ្ឌវាខ្ពស់បន្តិចគឺដោយសារវាតកតងជាមួយកាតព្វកិច្ចរបស់យើងនិងការទទួលខុសត្រូវរបស់យើងលុយចាស់ជារូបិយប័ណ្ណជាតិជាលុយរៀលចាស់ឡើយយើងកំទេចចោលដុតចោលពេលណាក៏បានហើយយើងបោះពុំថ្មីមកជំនួសពេលណាក៏បានដែរប៉ុន្តែរូបិយប័ណ្ណអន្តរជាតិយើងគ្មានសិទ្ធិទេរូបិយប័ណ្ណរបស់ប្រទេសណាមានតែធនាគារកដាលឬស្ថាប័នមានសិទ្ធិរបស់គេទេដែលអាចបោះពុំបានអញ្ចឹងលុយដុល្លារគឺអត់មានស្ថាប័នណាក្រៅពីរដ្ឋាភិបាលរបស់អាមេរិកដែលមានសិទ្ធិបោះពុំបានចាំបលុយដុល្លារដែលមិនចាយមិនបាននៅស្រុកយើងយើងអាចកាត់ឬមួយតាមពិតយើងគ្មានសិទ្ធិកាត់ផងយើងគ្មានសិទ្ធិបោះពុំលុយថ្មីទេអញ្ចឹងយើងធ្វើអីកន្លងទៅលុយដែលចាស់ចាយនៅក្នុងស្រុកខ្មែរពេលដែលត្រូវការបដូរចាយឡើងកើតបញ្ចូលទៅធនាគារជាតិហើយធនាគារជាតិមានកាតព្វកិច្ចត្រូវដឹកលុយនេះយកទៅអាមេរិកដើម្បីដូរលុយថ្មីមកនៅក្នុង2ឆ្នាំមុននេះ2ឆ្នាំកន្លះគ្រាន់តែលុយដែលចាយមិនបានយើងប្រមូលមក11លានដុល្លារហើយយើងដឹកយកទៅដូរចំណាយអស់35ម៉ឺនដុល្លារគឺលុយជាតិយើងតែមូលគ្រាន់តែដូរលុយនឹងយកលុយថ្មីមកនេះគឺជាកាតព្វកិច្ចយើងមានជម្រើសពីរ
ជម្រើសមួយប្រមូលមកយើងអត់យកទៅដូរយើងទុកចោលទៅនឹងអត់ចល័តបានទៀតចាយបានទៀតយើងរុញទៅប្រទេសណាក៏អត់បានដែរអញ្ចឹងយើងអត់ជម្រើសត្រូវតែពីដឹកទៅហើយដឹកទៅយើងអត់ទាន់មានដៃគូគាត់ថាធ្វើតំណែង direct ជាមួយនឹងធនាគារកដាលរបស់អាមេរិកអញ្ចឹងយើងត្រូវពឹងជួលដៃគូមួយទៀតដែលគេមានតំណែងដើម្បីគេយកលុយនឹងទៅអញ្ចឹងត្រូវបង់កុំសុងផងបង់ធនារ៉ាប់រងផងដល់ពេលលុយដែលគេចេញមកឧទាហរណ៍យើងរុញបាន10លានលុយចាស់ទៅធនាគារកដាលរបស់អាមេរិកត្រូវបោះពុំលុយថ្មីឲ្យមកយើងវិញត្រូវយើងត្រូវចេញថ្លៃដឹកជញ្ជូនថ្លៃធនារ៉ាប់រងផងវិញអញ្ចឹងយើងមានជម្រើសយ៉ាងម៉េចអញ្ចឹងបានក្រោយពីខ្ញុំជួបនៅ Pub Street ខ្ញុំបានឲ្យលោកជំទាវជាសេរីសិក្សាភ្លាមយើងត្រូវហ៊ានឈានមកមុខព្រោះយើងមិនអាចនៅពាន់ដំណោតនឹងរហូតទេយើងត្រូវហៅវិធីដើម្បីដោះស្រាយនេះអញ្ចឹងបានដាក់គោលការណ៍សាកល្បងនៅខេត្តសៀមរាបហេតុអីបានយើងដាក់មួយខេត្តទី1ខេត្តសៀមរាបជាគោលដៅអតិភិបនៃទេសចរប៉ុន្តែយើងចង់វាយតម្លៃថាតើពេលដែលយើងបើកជាទូទៅកំហុកនៃលុយចាស់នឹងហូរមកយើងឬអត់តើលុយនេះតែត្រឹមនៅក្នុងប្រទេសឬហូរចូលពីប្រទេសណាផ្សេងទៀតមកដើម្បីឲ្យយើងទៅជាកន្លែងដែលទទួលលុយចាស់ហើយដើម្បីយើងយកព្រោះកាលមុនយើងធ្លាប់មានហើយលំហូរនៃលុយកដាស់មកដុល្លារ5ដុល្លារចូលមកពេញនៅយើងនឹងតើយើងកាក់បដោះអញ្ចឹងបើសិនជាលំហូរលុយខូចលុយកដាស់បលាក់លុយអីដែលកំហុកមកខ្លាំងនៅស្រុកយើងគឺធនាគារកដាលរបស់យើងជាអ្នកមានកាតព្វកិច្ចឧទាហរណ៍យើងបើកប្រកាសផ្លូវកាសខេត្តស្រាប់តាមួយខែដំបូងឡើងចូលមិន2ឆ្នាំមិន10លានស្រាប់តាគ្រាន់តាមួយខែចូល2 3លានទៀតមួយឆ្នាំចូល30លានអញ្ចឹងយើងគុណទៅដឹងថាតើយើងត្រូវចំណាយប៉ុន្មានដឹកលុយនេះទៅដល់បើវិញយើងធ្វើបែបនេះមិនមែនថាយើងមិនហ៊ានធ្វើទេប៉ុន្តែធ្វើដោយប្រុងប្រយ័ត្នការជួយសម្រួលទៅដល់បងប្អូនដែលធ្វើអាជីវកម្មក៏ជាកាតព្វកិច្ចរបស់យើងជួយសម្រួលវិស័យទេសចរកុំឲ្យទេសចរមកកាន់លុយចាយពិបាកចាយកាត់ទឹកគេបរិហោះប្រមៃអ្នកខ្លះថាគ្រាន់តែលុយខ្ញុំ20ដុល្លារគេកាត់អស់5ដុល្លារពេលខ្លះកន្លែងខ្លះ 10% កន្លែងខ្លះ 20% ហើយកន្លែងខ្លះគឺធ្វើឲ្យមានបញ្ហាទេសចរគាត់យកទៅសរសេរលើ Facebook បរិហោះទៅរឿងអីផ្សេងរឿងតូចទេតែវាអាចធ្វើឲ្យប៉ះពាល់របស់យើងប៉ុន្តែយើងត្រូវដើរដោយប្រុងប្រយ័ត្ននិងទទួលខុសត្រូវនេះហើយបានជាយើងដាក់ចេញសាកល្បងនៅខេត្តសៀមរាបអញ្ចឹងខ្ញុំឲ្យវាយតម្លៃឲ្យខ្ញុំភ្លាមមកដល់ម៉ោងនេះយ៉ាងម៉េចលោកជំទាវជាសេរីបានប្រាប់ខ្ញុំថាមកដល់ម៉ោងទីមានការកើនប៉ុន្តែយើងអាចរាប់រងបានជាខ្ញុំបានអនុញ្ញាតថាឥឡូវចេញប្រកាសតែម្ដងឲ្យអនុវត្តទូទាំងប្រទេសតែម្ដងគឺចាប់ផ្ដើមធ្វើតែម្ដងចឹងធនាគារជាតិនឹងចេញប្រកាសនឹងចេញសេចក្តីណែនាំគឺនឹងយើងទទួលលុយដែលប្រឡាក់ដែលដាច់តិចតួចនៅទូទាំងប្រទេសចាប់ពីថ្ងៃនេះតទៅបាទដើម្បីសម្រួលព្រោះនៅភ្នំពេញក៏ច្រើនដែរតែខ្ញុំដាក់ព្រោះខ្ញុំដាក់ចេញដំបូងបងប្អូនក៏ស្រេចមិនក៏មិនដាក់នៅភ្នំពេញយើងដឹងប៉ុន្តែយើងត្រូវការវាយតម្លៃព្រោះចង់មិនចង់វានៅតែរបស់យើងឧទាហរណ៍ថាយើងដាក់គ្រាន់តែបើកភ្លាមហូពីថាសាច់ប្រាក់នៅក្នុងស្រុកត្រឹមតែមកទេសចរមកមិនច្រើនទេប៉ុន្តែក្រែងលំហូរមកពីច្រកផ្សេងទៀតតាមរយៈការទូទាត់ទំនិញតាមព្រំដែនឬមួយក៏យ៉ាងណា
ព្រោះប្រទេសជាច្រើនអត់ប្រើលុយដុល្លារដូចយើងទេប្រទេសភាគច្រើនគឺតម្រូវឲ្យដូរទៅរូបិយប័ណ្ណជាតិដើម្បីប្រើអញ្ចឹងនេះហើយគឺជាអ្វីដែលជាកត្តាដែលខ្ញុំសូមបញ្ជាក់ពាក់ព័ន្ធនឹងករណីលុយដុល្លារនេះអញ្ចឹងយើងអាចហើយខ្ញុំសង្ឃឹមថាបណ្ដាធនាគារឯកជនបណ្ដាអ្នកបដូរប្រាក់បណ្ដាអាជីវករយើងទាំងអស់នៅទូទាំងប្រទេសសូមបន្ទូលក្ខខណ្ឌហើយចូលរួមអនុគ្រោះនៅក្នុងការចាយកដាស់ប្រាក់ដែលប្រឡាក់តិចតួចដែលដាច់តិចតួចនេះដើម្បីកុំឲ្យមានការលំបាកហើយកុំឲ្យមានការកាត់ទឹកអនុវត្តតាមគោលការណ៍របស់ធនាគារជាតិដែលនឹងណែនាំចេញទៅនេះបាទដើម្បីសម្រួលប៉ុន្តែទោះជាយ៉ាងណាខ្ញុំសូមលើកទឹកចិត្តឲ្យមានការប្រើប្រាស់លុយរៀលយើងឲ្យបានច្រើនព្រោះយើងចាយលុយរៀលអត់មានបញ្ហាទេណាមួយទៀតក៏ទីអត្តសញ្ញាណរបស់យើងដែរអញ្ចឹងខ្ញុំសូមលើកទឹកចិត្តដើម្បីចូលរួមហើយទៅថ្ងៃនេះនៅទីនេះសិតតែអង្គការសិតតែអ្នកដែលមានធុរកិច្ចដែលសូមជួយលើកទឹកចិត្តក្នុងការប្រើប្រាស់ថវិកានេះឲ្យបានច្រើនបាទរដ្ឋរបស់យើងបានប្រើឲ្យប្រាក់ខែអីយើងប្រើតាមនេះអញ្ចឹងយើងសូមជំរុញការប្រើប្រាស់នេះឲ្យបានច្រើនហើយខ្ញុំសូមគៀបឃើញអង្គការគ្នាអង្គការលំហេងគាត់ដាក់សារមកក៏ដាក់ជួញដូរប្រាក់រៀលខ្មែរគឺស្រឡាញ់កម្ពុជាបាទនឹងគាត់មកអត់គេនេះចឹងយើងជំរុញបែបនេះនៅក្នុងការប្រើប្រាស់ទៅរូបិយប័ណ្ណជាតិរបស់យើងឲ្យបានច្រើនហើយក្រៅពីនោះធនាគារជាតិយើងក៏បានរុញចេញនៅការទូទាត់តាមប្រព័ន្ធបាគងបាទ QR code ដើម្បីជួយសម្រួលដល់ទេសចរនៅក្នុងការប្រើប្រាស់ខ្ញុំឃើញថ្ងៃមុនគេផ្សព្វផ្សាយឥឡូវសំបីតអ្នកលក់ទាំងបើនឹងក៏មាន QR code ដែរអ្នកទៅទិញឥឡូវទៅពេលខ្លះ scan រហូតការប្រើប្រាស់ព្រោះនេះវាវិវត្តនៅលើពិភពលោកខ្លែងប្រើក្រដាស់ប៉ុន្តែទោះជាយ៉ាងណាយើងនឹងធ្វើអនុវត្តជាប្រដាប្រដាជាពិសេសនៅតំបន់ទេសចររបស់យើងតែម្ដងចំណុចទី2គឺពាក់ព័ន្ធជាមួយនឹងគោលការណ៍នៅពលានយន្តហោះតាតងវិស័យទេសចរណ៍នេះដែរកិច្ចការងារនេះគឺយើងបានធ្វើការច្រើនកិច្ចការងារនេះគឺអាយដមលោកជំទាវលោកអ្នកញ៉ាអង្គការទាំងអស់ប៉ៃជាដឹងហើយលំហូរនៃការចេញចូលប្រទេសទីបួយទីបួយជាពិសេសតាមច្រកអន្តោប្រវេសន៍ទាំងគោកទាំងអាកាសឥឡូវយើងនិយាយផ្លូវអាកាសនៅប្រទេសភាគច្រើនគឺលែងប្រើក្រដាស់ទៅហើយយើងបំពេញហ្វមឥឡូវបំពេញហ្វមទៅសិង្ហបុរីទៅអីគឺប្រើតាមអនឡាញទាំងអស់ទាំងបង់លុយអីអញ្ចឹងកម្ពុជាត្រូវដើរតាមនេះដែរហើយមកដល់ម៉ោងនេះខ្ញុំសូមធ្វើការកោតសរសើរក្រសួងមហាផ្ទៃអគ្គអន្តោប្រវេសន៍អគ្គកុយនរតកក្រសួងសុខាភិបាលដែលពាក់ព័ន្ធជាមួយនឹងច្រកចូលរបស់យើងយើងអាចថានៅពលានហោះក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលបានអនុវត្តនៅការ apply
ការដាក់ពាក្យស្នើសុំវីសាតាមអនឡាញនិងការបង់លុយតាមអនឡាញបានជាច្រើនទី2យើងបានអនុវត្តនៅហៅ e-arrival ប្រព័ន្ធព្រោះការសុំវីសាមាន2ទី1គឺសុំនៅតាមស្ថានទូតតាមអគ្គកុងស៊ុលដែលពីមុនទៅបំពេញហ្វមឥឡូវយើងធ្វើតាមអនឡាញហើយបង់លុយអនឡាញទី2គឺ visa on arrival អ្នកដែលអត់បំពេញស្នើសុំ visa គឺចុះមកសុំនៅពលានោះកន្លងទៅយើងចុះមកបំពេញតម្រងសុំហើយតម្រងជួបង់លុយហើយតម្រងនោះកន្លងទៅមាន3តម្រងមានអន្តោប្រវេសន៍មានកយហើយមានសុខាភិបាលឥឡូវយើងបានឯកភាពហើយរៀបចំចេញជាប្រព័ន្ធអេឡិចត្រូនិកទាំងអស់អញ្ចឹងគាត់ចុះមកគាត់អាចទៅស្កេនគាត់ទៅស្កេនប៉ាសពតគាត់មិនបាច់ពេញទេឥឡូវព្រោះទោះបីកន្លែងខ្លះគេមានប្រព័ន្ធរបស់គេគឺថាអេឡិចត្រូនិកគេដែរប៉ុន្តែគួយវាយមួយមួយតែឥឡូវនេះខាងម្សិលមិញខ្ញុំជួបព្រះអាដាមជាវត្តទេអាដាមសុខវិស្នាគាត់ថាធ្វើបានយកតែប៉ាសពតមកស្កេនគឺព័ត៌មាននឹងវារត់ចូលទៅក្នុងកុំគឺថាប្រព័ន្ធអេឡិចត្រូនិកតែម្ដងដោយមិនចាំបាច់អង្គុយវាយអីនាំទៅយូរបាទអញ្ចឹងយើងធ្វើទៅបាទនៅស្ទើរមួយគឺការបង់លុយកន្លងទៅទៅបង់ជាក្រដាស់ដដែលឥឡូវខ្ញុំបានឲ្យសម្របសម្រួលកិច្ចការគេទាំងបានឲ្យក្រសួងសេដ្ឋកិច្ចអរិយវត្ថុដឹកនាំប្រជុំហើយចាប់ពីថ្ងៃ1ខែ9នេះទៅនៅពលានយន្តហោះយើងទាំង3ទាំងការបង់ពន្ធទាំងការដាក់ពាក្យសុំVisa ទាំង Visa on arrival និង Visa នៅខាងក្រៅដែលធ្វើរួចទៅហើយគឺប្រើ electronic ទាំងអស់អញ្ចឹងគឺទេសចរនិងអ្នកដែលមកមិនចាំបាច់ប្រើក្រដាស់ទៀតទេទាំងជំរុញសម្រួលស្រួលនិងជួយសម្រួលច្រើនហើយនេះគឺជាអ្វីដែលយើងធ្វើហើយគាត់សន្យាថាខ្ញុំថាប្រើខែថ្ងៃ1ខែ9នេះធ្វើឲ្យចេញអញ្ចឹងចាប់ពីថ្ងៃ1ខែ9នេះសូមយើងទាំងអស់គ្នាជួយតាមដានត្រួតពិនិត្យប៉ិនគាត់ថាធ្វើបានហើយហើយធ្វើភាកច្រើនប្រូក្រាមនេះអត់ទិញពីគេទេគឺប្រូក្រាមនេះគឺកូនខ្មែរធ្វើខ្លួនឯងទាំងអស់នេះជាមោទនភាពរបស់យើងអ្នកបច្ចេកទេសរបស់យើងយើងទិញកម្មវិធីគេអស់ថ្លៃច្រើនតែយើងអភិវឌ្ឍខ្លួនឯងយើងទិញតែតាប់លេតទិញតែ iPad អីមកដើម្បីបញ្ចូលទេអញ្ចឹងការសម្រួលនេះខ្ញុំជឿថាអាចពាក់ព័ន្ធជាមួយនឹងវិស័យឯកជនរបស់យើងវិស័យទេសចរការសម្រួលការធ្វើដំណើរព្រោះការសម្រួលបដិសណ្ឋារកិច្ចនេះគឺវាជាឥទ្ធិពលទៅដល់កម្ពុជាផងដែរដែលកន្លងទៅយើងឃើញការផ្សព្វផ្សាយពេលខ្លះ comment ឬមួយក៏ផ្សព្វផ្សាយ TikTok អីដែលប៉ះពាល់កម្ពុជាកន្លែងខ្លះគឺពាក់ព័ន្ធនឹងបដិសណ្ឋារកិច្ចទីឯងអញ្ចឹងយើងសង្ឃឹមថាអ្វីដែលយើងបានធ្វើទីរួមជាមួយនឹងការកិត្តកម្មប្រឹងប្រែងរបស់បងប្អូនមន្ត្រីរបស់យើងទៅពលានក៏ដូចជាគ្រប់វិស័យទាំងវិស័យឯកជនទៅពលានរបស់យើងដើម្បីអនុវត្តឲ្យបានល្អយើងសង្ឃឹមថាវិស័យបដិសណ្ឋារកិច្ចនេះជាពិសេសនៅតាមពលានយន្តហោះរបស់យើងតាំងពីភ្ញៀវចូលរហូតដល់ភ្ញៀវចេញទៅវិញគឺមានភាពល្អប្រសើរហើយនេះគឺជាអ្វីដែលនឹងជួយសម្រួលដល់មិនថាភ្ញៀវបរទេសទេទាំងភ្ញៀវកម្ពុជាយើងផងដែរនេះគឺជាអ្វីដែលជាមោទនភាពបន្ថែមដែលរាជរដ្ឋាភិបាលនឹងដាក់ចេញនៅដំណោះស្រាយជាក់ស្ដែងដើម្បីជួយនៅក្នុងវិស័យឯកជនរបស់យើងនៅក្នុងគ្រប់វិស័យជាពិសេសវិស័យទេសចរនេះដើម្បីឲ្យបានដល់ទៅមុខជាពិសេសដល់ស្រ័យនៅសិលពលានយន្តហោះទាំង3
ដែលយើងដាក់ជំហានដំបូងគឺនៅពលានហោះទាំង3ទៅថ្ងៃមុខបានយើងគិតគូអំពីនៅច្រកផ្លូវគោកតែទៀតអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំសូមជូនព័ត៌មានព្រោះព័ត៌មានថ្ងៃនេះពិតណាស់នៅក្នុងកម្មវិធីប៉ុន្តែអ្នកក៏មានការផ្សព្វផ្សាយផ្ទាល់ហើយរឿងទាំងអស់នេះគឺសិតតែពាក់ព័ន្ធទៅនឹងធុរកិច្ចតាក់ព័ន្ធទៅនឹងប្រជាពលរដ្ឋរាប់លានអ្នកតាក់ទងទៅនឹងទេសចររាប់លានអ្នកដែលមកតាក់ទងទៅដល់បងប្អូនគ្រប់វិស័យទាំងអស់ហើយនេះដែលយើងរៀបរដ្ឋាភិបាលដាក់ចេញនៅដំណោះស្រាយជាបន្តបន្ទាប់មិនថាតិចមិនថាច្រើនប៉ុន្តែផ្អែកទៅលើភាពជាក់ស្ដែងនិយមគឺភាពការចូលរួមមតិយោបល់និងស្វែងយល់ជាក់ស្ដែងពីតម្រូវការរបស់ប្រជាពលរដ្ឋនិងរបស់វិស័យឯកជនដែលយើងដាក់ចេញនៅកម្មវិធីបែបនេះហើយនេះគឺជាអ្វីដែលអភិក្រមរាជរដ្ឋាភិបាលណាទី7នឹងបន្តធ្វើតទៅទៀតហើយខ្ញុំសូមឲ្យវិស័យឯកជនដើម្បីចូលរួមគិតហើយយើងបានដាក់ជាគោលការណ៍ឥឡូវពេលគោលការណ៍ចេញហើយគឺសូមចូលរួមនៅក្នុងការអនុវត្តដើម្បីឲ្យរលូនឧទាហរណ៍ដោយគោលនយោបាយគោលការណ៍ដែលដាក់ចេញពីរឿងលុយដុល្លារបើសិនជាធនាគារកន្លែងបោប្រាក់ឯកជនហើយខ្ញុំសូមឲ្យគ្រឹះស្ថានរដ្ឋផងខ្ញុំបានជូនដំណឹងទៅអាយដាមអគ្គមន្ត្រីសភាចៅអំពុនរដ្ឋឲ្យជូនដំណឹងទៅដាក់គោលការណ៍ទៅឲ្យគ្រឹះស្ថានកោយើងកន្លងទៅរាជសភាក៏អត់ទាន់បានគោលការណ៍នេះសូមឲ្យចាប់ផ្ដើមទទួលលក្ខខណ្ឌនៅក្នុងការលុយដែលប្រឡាក់អីទិញទួចដាច់អីទិញទួចគឺយើងទទួលដើម្បីស្រួលកុំឲ្យមានបញ្ហាទៅលើកិច្ចការគេទេបាទសូមបន្តចូលរួមដើម្បីអនុវត្តរួមគិតរួមធ្វើរួមទទួលខុសត្រូវទាំងអស់គ្នាដំណោះស្រាយមួយទៀតដែលបានដាក់ចេញតាក់ទងនៅវិស័យទេសចរដែរដែលខ្ញុំសូមយកឱកាសនេះដើម្បីជូនដំណឹងនៅក្នុងកម្មវិធីនេះនឹងជូនដំណឹងទៅប្រជាពលរដ្ឋរបស់យើងក៏ដូចជាទេសចរនៅខេត្តសៀមរាបតែទៀតពួកជង្ការតតខ្ចីមីក្រូដើម្បីបញ្ជូនសារឆាប់លឺការបញ្ជូនព័ត៌មានយើងប្រជុំយើងដាក់គោលការណ៍ហើយអញ្ចឹងមួយទៀតគឺតាក់ទងនៅការប្រតិបត្តិនៅតំបន់អង្គរគឺពាក់ព័ន្ធជាមួយនឹងអាជ្ញាធរអប្សរាកិច្ចការនេះមាន2រឿងដែលយើងអាសាឃើញបោះនៅតាមអនឡាញនឹងរឿងជាយូរមកហើយវាមានសាវតាមានហេតុផលបងរឿងមួយគឺតាក់ទងនឹងគោលការណ៍ក្រមប្រតិបត្តិរបស់អាជ្ញាធរអប្សរាជាមួយនឹងអាជ្ញាធរដែនដីតាក់ទងនឹងស្ថានភាពរស់នៅទូទៅប្រតិបត្តិរបស់ប្រជាជនកិច្ចការងារនេះយើងកំពុងធ្វើការវាតម្លៃខ្ញុំបាទបកគលភារកិច្ចជូនអាយដាមបានយន្តប្រៃសាយសម្បាលដើម្បីធ្វើកិច្ចការស្រាវជ្រាវបាទដើម្បីយើងរកវិធីពន្លត់ភ្លើងជាជាងបក់ផ្សែងទីជឿខ្ញុំនិយាយពីដើមចោមពីណាខុសពីណាត្រូវអត់មានពីណាខុសពីណាត្រូវទេគឺត្រូវទាំងអស់គ្នាប៉ុន្តែវាខុសស្ថានភាពពេលវេលាទៅប៉ុណ្្នឹងទេទី2គឺតាក់ទងរឿងថតរូបហើយរឿងនេះគឺអាសាឃើញបន្តិចបើសិនវិញខ្ញុំក៏ឃើញដែរតែថាលក្ខខណ្ឌតឹងកន្លែងខ្លះភ័យបារម្ភហេតុអីបានជាមានតឹងម៉េះរឿងកាមេរ៉ា
ហេតុអីក៏គ្រាន់តែថត pre wedding ក៏ចាំបាច់សុំច្បាប់ហេតុអីក៏ត្រូវធ្វើនេះធ្វើនោះមិនបាក់អញ្ចឹងចំណុចនេះវាមានដើមហេតុរបស់វាមន្ត្រីអប្សរាគាត់មានភារកិច្ចស្នូលរបស់គាត់គឺអភិរក្សមិនមែនត្រឹមតែអភិរក្សប្រាសាទតួប្រាសាទនឹងតំបន់ទេប៉ុន្តែអភិរក្សទាំងតម្លៃនៃវប្បធម៌របស់យើងអានេះធំបាទគេមិនប៉ះប្រាសាទយើងមែនតែមកធ្វើសកម្មភាពធ្វើឲ្យប៉ះពាល់វប្បធម៌យើងក៏មិនកើតឧទាហរណ៍មកថតអញ្ញែអញ្ញៃអាភិរិយអីនៅនឹងវាប៉ះពាល់តម្លៃគាត់ត្រូវការពីនេះគឺជាអ្វីដែលជាកតាបកិច្ចឲ្យខ្ញុំសូមអរគុណណាស់ដល់អាញាធិបតីអប្សរាមន្ត្រីអប្សរាទាំងអស់ដែលខិតខំបំពេញភារកិច្ចរបស់ខ្លួនរាប់ឆ្នាំមកនេះគ្រាន់តែគោលការណ៍មួយចំនួនរៀងហួសសម័យឲ្យតឹងបន្តិចដោយសារគោលការណ៍ដែលយើងដាក់ភាគច្រើនតាំងពីឆ្នាំ90ជាងប៉ុន្តែយើងចេញគោលការណ៍ឆ្នាំ2017ពាក់ព័ន្ធនឹងការកំណត់ឯកសន្តានសម្លៀកបំពាក់ការថតការសំច្បាប់ប៉ុន្តែរបៀបរបបបានអនុវត្តតាំងពីឆ្នាំ90ជាងពេលនោះយើងអត់ទាន់មានកាមេរ៉ាទេអត់ដូចឥឡូវម្នាក់មានកាមេរ៉ាសើទំនើបទេពេលនោះអ្នកដែលមានកាមេរ៉ាធំៗទំនើបភាគច្រើនតតអ្នកជាងថតឬមួយក្រុមថតកុនថតឯកសារចឹងហើយពេលនោះដែលអាញាធិបតីអប្សរាបានគិតគូរថាយើងត្រូវគិតបើសិនជាឲ្យអ្នកបែបនេះគាត់មកថតគាត់អាចយកថតធ្វើអីបើពេលនោះថតឯកជនភាគច្រើនមកថតជាងថតអីធម្មតាទេមិនមែនទូរស័ព្ទដៃថតបានទៅរាល់ថ្ងៃទេអញ្ចឹងតើតែគាត់ត្រូវសួរសុំសិនព្រោះសុំនេះដើម្បីកំណត់ថាសួរថាតើអ្នកឯងថតធ្វើអីហើយត្រូវសញ្ញាថាអ្នកឯងយកមិនថតទៅយកធ្វើអីខុសគោលការណ៍មិនថតយកទៅ copy ធ្វើ 3D ដាក់ museum ថតទៅធ្វើអាជីវកម្មឬមួយយ៉ាងណាទី2ហាមឃាត់មិនឲ្យលៀកពាក់កៅអៅស្អីផ្សេងផ្សេងរៀបចំបើន័យថាដើម្បីហាមឃាត់មិនចឹងបើចង់ថតត្រូវសុំសិនដើម្បីគេប្រឌិតមើលត្រូវអត់បាទនេះខ្ញុំសុំលើកពីសាវតាបន្តិចដើម្បីឲ្យយល់ថាពីណាខុសពីណាត្រូវអត់មានពីណាខុសទេត្រូវទាំងអស់គ្នាជាពិសេសអាញាធិបតីអប្សរាគឺគាត់ទទួលភារកិច្ចក្នុងការថែរក្សាប្រាសាទមិនឲ្យប៉ះពាល់មិនឲ្យទៅប៉ះមិនឲ្យទៅយកអីទៅសញ្ញេសរសេរលើថ្មប្រាសាទយកទៅឆ្លាក់ឥឡូវយើងទៅមើលនៅលើថ្មប្រាសាទកន្លែងខ្លះមានឈ្មោះឡើយមានរូបបេះដូងមួយទៀតឥឡូវហាមប៉ុន្តែក៏ថែរក្សានៅតម្លៃមិនអាចឲ្យទៅលៀបពាក់អាភិសឬមួយស្អីធ្វើសកម្មភាពអីដែលប៉ះពាល់តម្លៃវប្បធម៌ដូនតាយើងហើយយកទៅថតបរោះថតចេញទស្សនាវដ្តីអញ្ចឹងបានប្រជុំគ្នាថ្ងៃមុនប្រជុំគ្នាថ្ងៃមុនទៅក៏បានខ្ញុំផ្ដល់គោលការណ៍មួយចំនួនខ្ញុំហៅទៅសួរថាចុះដែលតម្រូវការដែលដាក់លក្ខខណ្ឌឲ្យស្នើសុំកាមេរ៉ាថតតែគាត់បានពយល់អញ្ចឹងដូចខ្ញុំទៅពយល់តាំងពិធី
ថាបើសិនជាមិត្តគ្រប់គ្រងទេខ្លាចគេយកទៅធ្វើអីខុសអង្កាលពីដើមកៅជាងគឺនៅមានកាមេរ៉ាឥឡូវវាធុះអញ្ចឹងខ្ញុំគិតថាខ្ញុំបានប្រយុទ្ធទៅវិញថាឥឡូវវាអត់អីទេរឿងញែកពីឲ្យដាច់ការថតរឿងមួយការយកទៅធ្វើស្អីរឿងមួយទៀតយើងត្រូវបើកុំបើយើងខ្លាចរឿងតែគេយកទៅធ្វើស្អីអានឹងច្បាប់យើងផ្ដោតទៅលើអាគេយកទៅធ្វើអីទៅអញ្ចឹងនៅពេលដែលគេថតយើងអាចបទូលក្ខណ្ឌអញ្ចឹងក៏បានឯកភាពគ្នាបទូលក្ខណ្ឌទៅវិជ្ជាដូចទី2ការស្លៀកពាក់ដែលថាយើងអត់ឲ្យស្លៀកពាក់កៅបរទេសទេមកថតនៅអបនៅកង្កោរបស់យើងដោយសារខ្លាចដោយសារខ្លាចបើសិនជាកន្លងទៅធ្លាប់មានប្រទេសខ្លះគាត់មកមានចេតនាញុយញងគាត់ពាក់កៅរបស់គាត់គាត់មកគាត់និយាយសារវាយប្រហារយើងអញ្ចឹងធ្វើឲ្យមហាជនវាយប្រហារអាញាធរវាយប្រហារអប្សរាថាម៉េចមិនចេះមើលដល់អញ្ចឹងខ្លាចមានរឿងនេះគឺដាក់វាយអួរតែម្ដងគឺថាអញ្ចឹងគឺមានតែសុំវត្ថុកៅវប្បធម៌មានតែកៅខ្មែរឲ្យសុំដើម្បីយើងមើលក្រៃខ្លះទៅមានបោះថ្លៃទៀតកៅផ្សេងយើងមិនអោយអញ្ចឹងបើសិនជាបរាំងគាត់ចង់ពាក់កៅឬមួយក៏កូរ៉េគាត់ចង់ពាក់អាវជាតិរបស់គាត់មកថតយក background អត់បានទេអញ្ចឹងបាទយើងពិនិត្យឡើងវិញក៏បានឯកភាពគ្នាតែរឿងនេះប្រហែលជាយើងប្រយ័ត្នពេកយើងខ្លាចពេកតែយើងទទួលស្គាល់ថាអាចមានបញ្ហានេះឡើងអញ្ចឹងយើងមិនគួរវាយអួរទេយើងគួរដាក់លក្ខខណ្ឌបើបុគ្គលណាថតហើយធ្វើសកម្មភាពឬនិយាយសារបែបយុយងបែបវាយប្រហារមិនបាច់ចាំពាក់កៅប្រពៃណីប្រទេសណាគេពាក់កៅស្អីក៏ត្រូវចាត់វិធានការដែរនេះក៏យើងធ្វើបែបនេះអញ្ចឹងយើងបទូនិយាយបែបនេះបានយើងបទូទៅវិញលក្ខខណ្ឌថាមិនអាស្រ័យទៅលើឯកសន្តានដែលគេពាក់ទេប្រពៃណីប្រទេសណាក៏គួរតែអនុញ្ញាតចុះហើយសូមឲ្យប្រជាពលរដ្ឋរបស់យើងបងប្អូនរបស់យើងសូមយោគយល់កុំឲ្យមានការប្រកាន់តែបើសិនជាអ្នកណាក៏ដោយពាក់ខោអាវប្រពៃណីប្រទេសណាឬមិនពាក់ខោអាវប្រពៃណីប្រទេសណាដែលធ្វើសកម្មភាពមិនសមរម្យយើងចាត់វិធានការទប់ស្កាត់គាត់កុំឲ្យគាត់ធ្វើបែបនេះប៉ុន្តែសម្រាប់អ្នកដែលល្អគឺយើងអនុញ្ញាតចុះមិនមានជាបញ្ហាទេដើម្បីជាការគោរពគ្នាទៅវិញទៅមកជួនកាលប្រទេសកូរ៉េគាត់ចង់ pre-wedding ខោអាវគាត់តែយក background គោយើងអនុញ្ញាតចុះប្រទេសម៉ុងហ្គោលីប្រទេសអីក៏ដោយគាត់បោយើងធ្វើតែដោយខ្មែរយើងពាក់កៅខ្មែរយើងទៅថតនៅទូ Eiffel ក៏អត់មានពីណាហាមគាត់ដែរកុំឲ្យទៅធ្វើសកម្មភាពអីអញ្ចឹងកិច្ចការងារនេះហើយបើសិនជាលក្ខណៈឯកជនទោះបីជាប្រើប្រាស់កម្មវិធីប្រើប្រាស់កាមេរ៉ាអីក៏ដោយក៏យើងគួរតែអនុញ្ញាតចុះព្រោះឥឡូវកាមេរ៉ាទំនើបខ្លាំងណាស់កាមេរ៉ាឯកជននឹងគាត់ទំនើបរួចទៅហើយព្រមលັດតិភាពគាត់តែងមិនដូចពីឆ្នាំ9ជាងតតែក្រុមជាងក្រុមអីបងគាត់មាននោះទេអញ្ចឹងលັດតិភាពគាត់ថតប្រើអានឹងសម្រាប់ឯកជនសម្រាប់អីក៏អត់បញ្ហាអីដែរបាទអញ្ចឹងបានឯកភាពគ្នាយើងរៀបចំជាគោលការណ៍ដែលរួមហើយទៅប្រជុំចប់ប្រសិទ្ធិនេះហើយអប្សរានឹងជ័យគោលការណ៍ដើម្បីដែលរួមបន្ថែមហើយគេនេះខ្ញុំសូមជូនដំណឹងតែប៉ុណ្ណោះ
ចឹងលក្ខខណ្ឌដែលសម្របសម្រួលត្រឡប់មកនេះគឺនៅសល់សម្រាប់រាល់ការថតក្នុងគោលបំណងធ្វើអាជីវកម្មទាំងឡាយណាមានទាំងការថតភាពយន្តខ្នាតធំតូចគ្រប់ប្រភេទការថតវីដេអូរូបថតសលឹកផលិតជា spot ផលិតជា magazine អីដើម្បីលក់ការថតវីដេអូរូបភាពសលឹកប្រើប្រាស់ឧបករណ៍ drone គ្រប់ប្រភេទព្រោះតែ drone នេះសុំទៅត្រូវសុំច្បាប់ហើយបងសេវាទី2រាល់ការថតក្នុងគោលបំណងមិនប្រើអាជីវកម្មទេប៉ុន្តែត្រូវសុំច្បាប់តែមិនតម្រូវឲ្យបងថ្លៃគឺមានអង្គភាពសារព័ត៌មានផ្លូវការរបស់ជាតិឬអន្តរជាតិដែលសុំថតប្រាសាទរបស់យើងដើម្បីធ្វើព័ត៌មានអានឹងគាត់សុំចោះព្រោះដើម្បីដឹងថាថតយកធ្វើអីហើយត្រូវកុំឲ្យយកខុសកូកាពួកកន្លងទៅអ្នកខ្លះមកលួចថតយើងតែយកទៅធ្វើវាយប្រហារយើងប្រហែលថ្ងៃនេះឃើញអាលជីរ៉ាចេញមួយវាយរឿងកោរបស់យើងភ្ជាប់ទៅនឹងប្រធានបទសិទ្ធិមនុស្សណាស្គយតែម្ដងអញ្ចឹងគឺយើងតម្រូវតែប៉ុណ្្នឹងទេអញ្ចឹងតែអង្គភាពសារព័ត៌មានដែលថតផ្លូវការទាំងក្នុងស្រុកឧទាហរណ៍ថាទូរទស្សន៍បាយ័នចង់ទៅថតយកព័ត៌មានដើម្បីផ្សាយជាព័ត៌មានអរិនគាត់សុំតែអាជ្ញាធរទៅប្រាប់គេថាថតធ្វើអីគេឲ្យមិនបាច់បងលុយទេតែបើថតអីផ្សេងផ្សេងដើម្បីធ្វើអាជីវកម្មបងទៅដើម្បីឲ្យយើងកំណត់នេះផងប៉ុន្តែសម្រាប់ឯកជនថតអ្វីថតចោះគឺមិនបាច់ចាំសុំច្បាប់ឬបងលុយទៀតទេនេះគឺសុំបញ្ជាក់ប្រជាពលរដ្ឋរបស់យើងទៅថត Pre-wedding ទៅថតដាក់ YouTube Facebook Promote ថតចោះប្រហែលថ្ងៃនេះខ្ញុំទិញទេសចរគាត់ថតរឿង Temple Run អានឹងគាត់ថតចោះគាត់ថតផ្សព្វផ្សាយជាលក្ខណៈឯកជនទៅផ្សព្វផ្សាយឲ្យយើងអត់លំបាកទេភ្ញៀវបរទេសគាត់ TikTok គាត់មកគាត់ថតគាត់មិនយកទៅធ្វើអាជីវកម្មដាក់ក្នុងទូរទស្សន៍បានលុយគាត់គ្រាន់តែផ្សាយក្នុងเพจគាត់ដើម្បីឲ្យផ្សព្វផ្សាយឲ្យគាត់ថតចោះអត់មានអីទេបាទប្រជាពលរដ្ឋខ្មែរយើងចង់លៀកពាក់កៅអៅបុរាណទៅថតដើម្បីផ្សព្វផ្សាយតារាភាពយន្តរបស់យើងសិល្បកររបស់យើងប្រជាពលរដ្ឋរបស់យើងចង់ទៅធ្វើការថតដើម្បីយករូបថតនេះផ្សព្វផ្សាយវប្បធម៌ផ្សព្វផ្សាយពេករបស់ខ្លួនផ្សព្វផ្សាយអីធ្វើទៅចោះមិនបាច់ស្នើសុំហើយក៏មិនបាច់បង់លុយដែរនេះគឺជាការអញ្ចឹងអ្នកថត Pre-wedding អីថតចោះអត់អីទេសម័យឥឡូវអត់ចាំដូចពីដើមទេពីដើមមុនកាលអត់ឲ្យចូលផ្ទះខាងស្រីឥឡូវគេពេលខ្លះគេផ្សាយមក Pre-wedding ជុំស្មានតែគេការបាត់ទៅបើកថ្ងៃទៅកាលថ្ងៃនេះហើយមិនលួចការមុនគេថាមែនទេបងនឹង Pre-wedding តាគេថតស្អាតប៉ុន្តែខ្ញុំសុំមួយទោះបីជាមិនមានតម្រូវការក្នុងការថតការសុំឬការបងពុនបងថាវិការក៏ដោយប៉ុន្តែខ្ញុំសុំឲ្យរួមគ្នាអ្នកថតទាំងអស់ត្រូវបំពេញកតាបកិច្ចមួយគឺមានក្រមសីលធម៌ឲ្យបានច្បាស់លាស់ទីមួយការស្លៀកពាក់ត្រូវគោរពទៅតាមគោលការណ៍បណ្ដៃថាបិចគោលការណ៍កំដោះអាវកំថតអាភិ
កុំធ្វើស្អីឲ្យប៉ះពាល់តម្លៃវប្បធម៌របស់យើងថតរូបជាងេងឆ្ងាតហើយបងប្អូនទៅថតមានក្រុមធំសូមជួយសម្រួលអាណិតអ្នកទេសចរផ្សេងផងកុំទៅថតបាំងផ្លូវគេអង្កាលមុនអញ្ញាធិអប្សរាថាបើទៅថត Pre-wedding ជួយប្រាប់មកដើម្បីគេជួយសម្រួលកន្លែងថតព្រោះទេសចរច្រើនបើគាត់ទៅគ្នា10នាក់អីចឹងកាមេរ៉ាច្រើនដាក់ព្រឹងបាំងកន្លែងឥឡូវអត់សុំទេប៉ុន្តែខ្ញុំសុំឲ្យសហការបែបនេះសូមជួយគិតផងជួយគូផងហើយជួយសម្រួលផងបើន័យថាយើងរៀបចំកន្លែងណាមានសម្ដាប់ធ្នាប់ដើម្បីជួយទាំងអស់គ្នាប៉ុន្តែនៅកន្លែងប្រាសាទខ្លះប្រហែលជាមានអាចហាមកន្លែងប្រាសាទខ្លះគេហាមយកអាកាមេរ៉ាធំធំឧបករណ៍ធំធំវាប៉ះប្រាសាទសុំកុំជំនះកុំយកចូលឧទាហរណ៍អាកាមេរ៉ាធំធំកន្លែងនឹងគេថាកុំយកប្រាសាទកាមេរ៉ានឹងចូលបងប្អូនទុកក្រៅចោះយកអាកាមេរ៉ាទូចថតចោះអត់មានពីណាថាអីសុំសហការប្រាសាទយើងមានប្រាសាទខ្លះនៅក្នុងតំបន់អង្គរនឹងមានប្រាសាទច្រើនតែមានប្រាសាទខ្លះជាទីសក្ការៈអញ្ចឹងគេនឹងដាក់បំរាមនៅកន្លែងនោះហើយគេមិនបំរាមទូទៅទេកន្លែងខ្លះទីសក្ការៈឧទាហរណ៍ទេសចរដើរកន្លែងផ្សេងលៀកខោត្រឹមលៀកខោខ្លីដូចទេសចរខែពាក់អាវឆ្វៀលវាលខែក្តៅបានប៉ុន្តែចូលកន្លែងប្រាសាទនឹងគឺសុំឲ្យយកអីក៏ព្រោះតាក់ទងជាទីសក្ការៈអានឹងសូមគោរពតាមនឹងបាទអានេះគឺជាធម្មតាទេតែយើងមិនហាមឲ្យសូមច្បាប់អីនោះទេនេះគឺជាអ្វីដែលសូមលក្ខខណ្ឌទៅប៉ុណ្្នឹងអញ្ចឹងខ្ញុំគិតថាល្ងាចនេះដែលខ្ញុំជួបព័ត៌មានជូនអាដាមលោកជំទាវអលោកស្រីនៅទីនេះប៉ុន្តែសារសំខាន់បំផុតប្រហែលជាអាដាមអ្នកអញ្ញាលោកអញ្ញានៅទីនេះប្រហែលជាមិនជាអ្នកទៅថត pre-wedding អីទៀតទេប្រហែលជាមានចៅអស់ហើយតែអាច pre-wedding បានពួកខ្ញុំឃើញអាសាឃើញអ៊ំអ៊ំខ្លះគាត់ទៅថត wedding ឡើងវិញតាគាត់ថាអង្ការលពតការឲ្យមានបានថតមានបានថតការណាឥឡូវលៀកពាក់ការម្ដងទៅថត background នឹងកោវត្តតែម្ដងអញ្ចឹងគឺយើងតែស្រួលបែបនេះហើយខ្ញុំឃើញបងប្អូនយើងច្រើនណាស់ដែលមានស្មារតីស្រឡាញ់វប្បធម៌ឲ្យចង់ប្រម៉ូតសូមអញ្ជើញទៅថតអញ្ជើញទៅរៀបចំឲ្យបានល្អដើម្បីយកប្រម៉ូតតាមលក្ខណៈឯកជនកុំឲ្យមានបញ្ហាបាទកុំឲ្យមានការបារម្ភឲ្យខ្ញុំសូមអរគុណទៅដល់អញ្ញាធិអប្សរាដែលអញ្ញាធិអប្សរាក៏ថាសម្ដេចបើបានអញ្ចឹងពួកខ្ញុំក៏ធូរដែរពួកកន្លងទៅពួកខ្ញុំអនុវត្តតាមគោលការណ៍កន្លែងខ្លះរៀងតឹងតិចពួកខ្លាចពេកពួកខ្លាចទៅធ្វើមិនស្រួលពីណាថតបរិហោះមួយទៅស្រាប់តែចេញមកតាម Facebook គេជេរគេថាអញ្ញាធិអប្សរាឲ្យទៅធ្វើអញ្ចឹងនៅវាប៉ះពាល់តម្លៃដែលយើងចេញគោលការណ៍បែបនេះពួកគាត់ក៏ស្រួលក៏ថាឥឡូវខ្ញុំធូរខ្ញុំដឹងថាធូរបន្តិចអញ្ចឹងខ្ញុំសូមអរគុណសាជាថ្មីទៅដល់បងប្អូនទាំងអស់ទៅដល់អាជ្ញាធរអប្សរាក្រសួងវប្បធម៌វិចិត្រសិល្បៈអាជ្ញាធរខេត្តនិងបងប្អូនយើងទាំងអស់ដែលបានចូលរួមនៅក្នុងការថែរក្សាវប្បធម៌ជាតិរបស់យើងអាដាមលោកជំទាវលោកលោកស្រីដោយសារពេលវេលាល្ងាចនេះក៏កាន់តែខើចតែមានរឿងមួយដែលខ្ញុំត្រូវនិយាយបើមិននិយាយមិនបានអាដាមលោកជំទាវលោកអ្នកអង្ញាអ្នកអង្ញាលោកអង្ញាអង្ញាប្រហែលជាដឹងហើយថាខ្ញុំចង់និយាយពីអី
ព្រោះមានគេសួរថាហេតុអីក៏នយោបាយរដ្ឋមន្ត្រីនៅស្ងៀមម៉េះលើប្រធានបទនេះប្រធានបទនេះវាពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចសង្គមនយោបាយសន្តិសុខជាតិពាក់ព័ន្ធទៅនឹងអាជីវកម្មស្ថិរភាពរបស់ប្រទេសពាក់ព័ន្ធទៅនឹងសុខសន្តិភាពនិងចេរភាពនៃនិរន្តរភាពនៃសេដ្ឋកិច្ចនិងការបង្រួមបង្រួមជាតិរបស់យើងបើបិទយកចិត្តទៅអ្វីដែលយើងដាក់ចេញតែខ្ញុំគឺជាយន្តការថ្មីបន្ថែមទៅជាយន្តការនៅក្នុង10ឆ្នាំនេះគោលការណ៍10ខែនេះ11ខែនេះដែលបានដាក់ចេញនៅពេលរដ្ឋាភិបាលថ្មីនៅក្នុងជួយអន្តរាគមន៍លើវិស័យឯកជនតែខ្ញុំសូមមិនរំលឹកជាច្រើនតែខ្ញុំសូមកាត់ទៅក្នុងវិធានការថ្មីដែលដាក់ចេញតែខ្ញុំប្រកាសអបាយបិទនេះប៉ុន្តែប្រធានបទដែលខ្ញុំសូមលើកចុះក្រោយនេះគឺរឿង CLV DTA នេះឯងខ្ញុំឃើញគឺការអភិវឌ្ឍតំបន់ត្រីកោណសួរថាញ័យវិស័យឯកជនសោះតើញ័យអីរឿងអភិវឌ្ឍ3ប្រទេសវាពាក់ព័ន្ធត្រង់ការអភិវឌ្ឍ3ប្រទេសគឺការលើកកំណើនសេដ្ឋកិច្ចនៅក្នុងតំបន់អេសានរបស់យើងប៉ុន្តែនៅក្នុងរយៈពេលប្រហែលថ្ងៃនេះយើងបានឃើញប្រធានបទនេះបានលើកយកមកធ្វើការបកស្រាយវែកញែកដែលប្រធានបទនេះវាប៉ះពាល់ទៅដល់អារម្មណ៍របស់ប្រជាពលរដ្ឋរបស់យើងគឺស្មារតីជាតិនិយមនេះគឺធំណាស់ហើយស្មារតីជាតិនិយមយើងគ្រប់គ្នាត្រូវតែមានបើសិនជាយើងគ្មានស្មារតីជាតិនិយមយើងគ្មានជាតិនោះទេបើខ្មែរមិនស្រឡាញ់ខ្មែរគ្មានពីណាស្រឡាញ់ខ្មែរជាងខ្មែរនោះទេប៉ុន្តែស្មារតីជាតិនិយមជាអាវុធមុខពីរបើស្មារតីជាតិនិយមប្រើប្រាស់នៅក្នុងទិសដៅត្រូវវានឹងជួយឲ្យមានការឯកភាពជាតិថែរក្សាសន្តិសុខស្ថិរភាពនិងការរួមគ្នាដើម្បីថែរក្សានៅនិរន្តរភាពនៃសន្តិភាពក្នុងប្រទេសរបស់យើងប៉ុន្តែបើជាតិនិយមនៅក្នុងស្មារតីផ្សេងអាចនាំឲ្យមានការបែកបាក់ហើយនេះហើយដែលជាកិច្ចការសំខាន់ដែលត្រូវបងប្អូនទាំងអស់របស់យើងទាំងអ្នកនៅទីនេះទាំងអ្នកនៅផ្ទះទាំងអ្នកនៅក្រៅប្រទេសត្រូវស្វែងយល់ឲ្យបានច្បាស់អំពីធាតពុតនៃប្រធានបទនេះហើយរាជរដ្ឋាភិបាលក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលខ្ញុំសូមបកស្រាយនិងសូមធានាជូនប្រជាពលរដ្ឋថាកម្មវិធីឬមួយកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណនេះគឺនឹងមិនធ្វើឲ្យបាត់បង់ទឹកដីឬអធិបតេយ្យភាពជាតិរបស់យើងនោះទេនេះគឺជាការធានាថាបានអីយកមកទៅនេះបានអីយកមកទៅនេះគឺអនាគតរបស់ខ្ញុំអនាគតរបស់កូនចៅចៅទួតចៅលួតរបស់ខ្ញុំខ្ញុំទៅរៀននៅក្រៅប្រទេសរាប់ឆ្នាំម្ដាយឪពុកខ្ញុំហាមដាច់ខាតមិនឲ្យយកសញ្ជាតិបរទេស
ទៅតាមស្រុកខ្មែរគ្មានផែនការវិច្ឆប្រវិច្ឆនាំកូននាំចៅទៅក្រៅប្រទេសទេអញ្ចឹងកូនខ្ញុំចៅខ្ញុំចៅទួតខ្ញុំនឹងបន្តរស់នៅក្នុងទឹកដីកម្ពុជាដែលកាន់តែសម្បូរសប្បាយតទៅទៀតនេះគឺជាការធានារបស់ខ្ញុំអញ្ចឹងនៅក្នុងការវែកញែកកន្លងទៅនេះសម្ដេចដែលចូលបានចេញមកពយល់ម្ដងហើយតាក់ទងទៅនឹងកិច្ចប្រពៃមន្ត្រីរបស់យើងក៏បានបញ្ជូនខ្ញុំសូមមិនយកពេលនេះទៅបកស្រាយខ្លឹមសារនោះទេហើយខ្លឹមសារនេះក្រសួងពាណិជ្ជកម្មក៏បានបង្ហោះជាសាធារណៈរួចទៅហើយសម្ដេចដែលចូលបានស្នើសុំឲ្យក្រសួងហើយបានបញ្ចេញទៅថ្ងៃពេកខ្ញុំសូមមូលហេតុឲ្យបានជាយឺតនៅក្នុងការបញ្ចេញដោយសារត្រូវបកប្រែពីភាសាអង់គ្លេសមកភាសាខ្មែរព្រោះពេលដែលចេញនោះចេញជាភាសាអង់គ្លេសដើម្បីបកស្រាយឲ្យភាសាខ្មែរឲ្យប្រជាជនបានដឹងហើយបញ្ចេញទាំងពីរភាសាតែម្ដងទាំងភាសាខ្មែរនិងភាសាអង់គ្លេសដើម្បីកុំឲ្យថាយើងមានអីលាក់លៀងដើម្បីបង្ហាញនៅភាពស្មោះត្រង់ដាច់ខាតរបស់យើងចំពោះជាតិនេះគឺបានធ្វើហើយគ្មានខ្លឹមសារនៅទីណានៅក្នុងនោះមន្ត្រីរបស់យើងហើយថ្ងៃមិញខ្ញុំឃើញធ្វើវេទិកាតុកមូលជាមួយនឹងរាជបណ្ឌិតសភាឯកឧត្តមសុខទូចក៏បានចេញហើយនឹងអ្នកនាំពាក្យយើងចេញជាច្រើនក៏បានបញ្ជាក់អញ្ចឹងខ្ញុំសូមលើកនៅជ្រុងនេះប៉ុន្តែម្ដងម៉ោងនេះបារម្ភនឹងការបញ្ចេញមតិនឹងការជំរុញទៅលើប្រធានបទនេះជាពិសេសការជំរុញចលនាប្រជាជនបិទគ្រប់គ្រងទៅលើប្រធានបទនេះនៅបន្តដែលខ្ញុំសង្កេតឃើញមាន3ក្រុមក្រុមទី1គឺជាក្រុមដែលតាំងខ្លួនថាអ្នកដឹងគ្រប់រឿងបូកជាមួយទៅក្រុមមជ្ឈដ្ឋាននយោបាយបច្ចុប្បន្នដែលមានគោលបំណងឬធ្វើដាក់ចេញនៅការវិភាគមួយចំនួនដើម្បីរុញសភាពកាសឲ្យប្រជាជនបញ្ចុះហើយថែមទាំងលើកពាក្យនិងបំផុសប្រជាជនឲ្យមានការក្រោកឈរហើយអ្នកទាំងអស់នេះមានប្រហែលជា 0.5% យើងថា 0.1% ចុះក្រុមទី2គឺក្រុមដែលចង់បានរុញសភាពកាសឲ្យជ្រុលគឺអ្នកដែលរៀបចំចាត់តាំងប្រមូលគ្នាដឹកនាំធ្វើបាតកម្មប្រឆាំងនៅកម្ពុជាដោយសារឃើញរូបមន្តនៅបង់ក្លាដេសគេធ្វើអ្នកនេះប្រហែលជាមាន 0.1 ទៅ 0.5% ទេយ៉ាងច្រើនទៅចាប់ថា 0.1% ទេពីក្រុមនេះបូកទៅតែ 0.2% ទេហើយក្រុមទី3គឺប្រជាពលរដ្ឋ 99.8% គឺជាអ្នកដែលព្រួយបារម្ភពិតប្រាកដទោះបីជាគាត់មានទស្សនៈមិនគាំទ្របន្តចូលទៅលើកម្ពុជាប៉ុន្តែគាត់គ្មានចេតនាឲ្យដុតប្រទេសឬកេងចំណេញនយោបាយនោះទេហើយប្រជាពលរដ្ឋ 99.8% នេះខ្ញុំឃើញការបញ្ចេញមតិខ្លះពេលខ្លះគាត់ក្រោធក្រៀតពេលខ្លះគាត់អីប៉ុន្តែចេញពីអារម្មណ៍បារម្ភទាំងអស់នេះគឺជាអ្វីដែលខ្ញុំសូមបញ្ជាក់ជូននៅថ្ងៃនេះចំពោះអ្នកទី1ដែលតាំងដឹងថាខ្លួនគ្រប់រឿង
អ្នកនេះគឺដឹងគ្រប់រឿងអីក៏ដឹងដឹងគ្រប់ពេលទៀតបាទតែខ្ញុំអាសាថាពីដុតផ្ទះខ្ញុំម្ដងដោយសារគេចេញមកគេថាព័ត៌មានច្បាស់ការណាស់ថាខ្ញុំនៅអាមេរិកទាពុកការប្រពន្ធអាមេរិកកាំងប៊ីសប្រពន្ធខ្ញុំរស់រឿងហើយគេយករឿងហេតុផលបែបនេះហើយដឹងគេថាហើយបូកជាមួយនឹងអ្នកយយោបាយបច្ចុប្បន្នហើយដុតបែបនេះហើយតែងតែងើបឡើងបំផុសចុងក្រោយថាងើបឈរទៅម៉ោងតែងើបឈរឡើងត្រូវតែបះបោះខ្ញុំសុំសួរតាមមួយម៉ាត់ទេជូនទៅនៅអ្នកវិភាកអ្នកដែលដឹងច្បាស់លាស់ហេតុការអ្នកវិភាកទាំងអ្នកអត់សក់រហូតដល់អ្នកសក់វែងដូចស្រីដែលដឹងទាំងអស់ដែលតែងតែអួតថាខ្លួនដឹងទាំងអស់ហេតុអីបាន25ឆ្នាំហើយទើបតែងើបពីដេកបើសិនជាខ្លួនដឹងពិតប្រាកដចេះទាយពិតប្រាកដចេះមើលពិតប្រាកដគួរតែចេញតាំងពី99នោះព្រោះកិច្ចប្រជុំនេះគេប្រជុំជាចំហ10ឆ្លងជាងហើយតាំងពី99នោះប្រហែលជាអ្នកមិនដឹងមិនយល់ឬមួយក៏អានឹងវាមិនមែនជារឿងព្រោះអ្នកទាំងអស់នេះបើសិនជាមានអីជារឿងគាត់ចេញប៉ុន្តែប្រហែលជាគ្រាន់តែឆ្លៀតឱកាសដើម្បីរុញសភាពការហេតុអីបានជា25ឆ្នាំហើយមិនចេញទើបតែងើបពីដេកឬមួយក៏ឆ្លៀតឱកាសដុតឲ្យខ្លោចរោលឲ្យឆាប់អញ្ចឹងនេះគឺក្រុមទី1ចំពោះអ្នកក្រុមទី2គឺក្រុមអ្នកចង់ឆ្លៀតឱកាសយកអារម្មណ៍របស់ប្រជាពលរដ្ឋដើម្បីរុញបន្ថែមធ្វើសកម្មភាពបន្ថែមមិនត្រឹមតែធ្វើការបញ្ចេញមតិនោះទេប៉ុន្តែឈានទៅដល់ការប្រមូលផ្តុំកម្លាំងធ្វើបាតកម្មបាទបាទយករូបមន្តបង់ក្លាដេសថ្ងៃមុនឃើញក្រុមមួយដែលខាងសន្តិសុខគាត់បាញ់មកឲ្យនៅក្នុងក្រុមសិតតែសុកចិត្តស្លាប់ដល់ម៉ោងត្រូវតែងើបឈរដុតសិតតែស្ម័គ្រស្លាប់រូបមន្តនៅបង់ក្លាដេសដែលកំពុងដុតប្រទេសមិនទាន់ឈប់ផុតទេចង់រុញសភាពការនេះទៅណាតើចង់បានអីកុំយកស្មារតីព្រួយបារម្ភរឿងជាតិរបស់ប្រជាពលរដ្ឋ 99.8% ហើយរុញគាត់ចូលទៅក្នុងសកម្មភាពដែលធ្វើឲ្យខាតទាំងអស់គ្នា 99.8% នេះមិនមែន 99.8% ទូទាំងប្រទេសទេខ្ញុំនិយាយក្នុងចំណោមអ្នកដែលបញ្ចេញអារម្មណ៍មិនទាន់កក់ក្ដៅជាមួយនឹងគម្រោងនេះក្នុងចំណោមនឹងអ្នក 99% នេះឯងនៅក្នុងអ្នកដែលមិនគ្រប់ត្រួតអ្នកដែលនៅប្រជាប្រជាពលរដ្ឋជាច្រើនទូទាំងប្រទេសបានយល់ទៅហើយសម្ដេចតេជោចេញមកបញ្យល់ទៅហើយសើអ្នកមួយចំនួនអញ្ចឹងក្នុងចំណោមប្រជាពលរដ្ឋដែលនៅព្រួយបារម្ភនេះកុំរុញសភាពការតើអស់លោកមានដឹងទេស្អីទៅដែលកើតនៅបង់ក្លាដេសអស់លោកចង់បង្កើតបែបនេះតើអស់លោកមានសួរប្រជាពលរដ្ឋ2លានអ្នកនៅភ្នំពេញទេចង់បានអត់តើអ្នកដែលរុញសភាពការនេះនៅបង់ក្លាដេសមានសួរអ្នក10លានអ្នកដែលរស់នៅទីក្រុងដាកាទេថាតើគេចង់ឲ្យមានសភាពការបែបនេះដែលរាល់ថ្ងៃដុតរាល់ថ្ងៃនេះអត់មានពីណាហ៊ានទៅទេសចរឡើងទៅគេពិបាកអួតនៅមានសួរគេទេមានសួរគ្រួសាររបស់អ្នកដែលជាង200អ្នកដែលស្លាប់ទេ
បាតកម្មចេញពីអហិង្សាតែប្រែក្លាយទៅជាហិង្សាស្លាប់ជាង200នាក់ដែលប្រហែលជា2-3អាទិត្យមុនអ្នកទាំងអស់នឹងនៅជាមួយគ្រួសារសោះតើចង់ឲ្យប្រមាណអ្នកនៅភ្នំពេញទៅបែបនេះសួរអ្នកប្រជាប្រដ្ឋនៅភ្នំពេញតើចង់ឲ្យរូបភាពដូច2013ដែលបាតកម្មរាល់ថ្ងៃដុតនៅភ្នំពេញកើតមាននៅភ្នំពេញទៀតទេដោយសារប្រធានបទនេះដោយសារការព្រួយបារម្ភនេះប្រជាពលរដ្ឋខ្ញុំជឿថាប្រជាពលរដ្ឋធម្មតាទាំងអ្នកមានការព្រួយបារម្ភមិនគ្រប់គ្រងគម្រោងគេមិនចង់ឲ្យប្រទេសដុតទេហើយនៅបង់ក្លាដេសមើលចុះមិនទាន់ចប់ផងដំបូងឡើយចាប់ផ្ដើមពីប្រធានបទចង់សុំដកអាកូតាដល់ឥឡូវតឡាការកពូលដកហើយអាកូតានឹងឥឡូវគាត់ទៅចាត់បកម្មនាំគ្នាបាតកម្មរឿងផ្សេងសួរថាទៅមុខអាចមានហិង្សាឡើងវិញអត់យើងមិនដឹងទេតែខ្ញុំមិនចង់ឲ្យស្ថានភាពបែបនេះកើតមាននៅកម្ពុជាចាំក្នុងនាមរាជរដ្ឋាភិបាលថ្ងៃនេះមានទូតផងបើសិនជារាជរដ្ឋាភិបាលចាត់វិធានការមិនឲ្យអ្នកដែលប៉ុនប៉ងធ្វើសកម្មភាពបែបនេះតាមរយៈការអនុវត្តច្បាប់ទៅលើអ្នកប៉ុនប៉ងដុតប្រទេសរុញបាតកម្មនៅកម្ពុជាឲ្យទៅដូចនៅបង់ក្លាដេសសូមកុំចោទរដ្ឋាភិបាលថាបដិការយើងគ្មានអីក្រៅពីការពារមិនឲ្យអស្ថិរភាពកើតមាននៅក្នុងប្រទេសកម្ពុជាជាពិសេសនៅទីក្រុងភ្នំពេញនេះទេផងទេมันអាចឲ្យអ្នកទាំងអស់គ្នារាប់លានអ្នកជាជនរងគ្រោះនៃការចាប់ផ្ដើមរបស់មនុស្សមកក្រាបដូចបាតកម្មនឹកដាការបានកើតឡើងដោយសារមនុស្សមួយចំនួនតូចទេប៉ុន្តែដោយស្លាប់នឹងរបួសរាប់ពាន់អ្នកស្លាប់ជាង200អ្នកតើប៉ះពាល់សេដ្ឋកិច្ចប្រមាណសួរតាទេសចរដែលរៀបជីកប៉ាហោះទៅលេងនៅទីក្រុងដាការនៅបង់ក្លាដេសប្រមាណអ្នកដែលលុបទស្សនកិច្ចទៅដុកសួរថាវិនិយោគប្រមាណដែលកំពុងតែព្រួយបារម្ភពីស្ថានភាពលំនឹងនៅទីនោះតើវាប៉ះពាល់រាប់លានអ្នកទៀតទេហើយដូចនេះហើយនៅកម្ពុជាយើងមិនអាចឲ្យស្ថានភាពបែបនេះហើយកម្ពុជាធ្លាប់ឆ្លងកាត់ហើយទីក្រុងភ្នំពេញធ្លាប់ភ្លក់រសជាតិហើយការធ្វើបាតកម្មឈានទៅដល់ហឹង្សានិងភាពអនាធិបតេយ្យធ្វើឲ្យប៉ះពាល់អាជីវកម្មបងប្អូនបែបណាឥឡូវសេដ្ឋកិច្ចយើងមិនទាន់ងើបឡើងវិញស្រួលបើសិនជាថែមអានឹងមួយទៀតតើកាពះបងប្អូនប្រជាពលរដ្ឋរបស់យើងមិនថាតែអង្គការនៅទីនេះសំបីតែប្រជាពលរដ្ឋដែលគាត់លក់ដូររត់ផាសអាប់ក៏នឹងត្រូវប៉ះពាល់ដែរអញ្ចឹងរាជរដ្ឋាភិបាលត្រូវតែការពារបង្ការមិនឲ្យស្ថានភាពនេះបើកើតឡើងដើម្បីការពារប្រជាពលរដ្ឋការពារជីវភាពរស់នៅរបស់ប្រជាពលរដ្ឋអ្នកក្រប្រពៃមុនគេអញ្ចឹងអ្នកប្រភេទទី2នេះសុំគុំសាឡបងបំផុសគ្នាធ្វើចងរងគ្រប់សិទ្ធិកណ្ដាប់ដៃចង់ប្រមូលគ្នាសិទ្ធិអ្នកស្ម័គ្រស្លាប់កុំពួកខ្ញុំមើលអ្នកដែលស្លាប់នៅក្នុង200អ្នកជាងនៅបង់ក្លាដេសប្រហែលជាអ្នកដែលប្រដូចតាមបាតកម្មមិនសិទ្ធិអ្នកប្រដូចតាមបាតកម្មទេអ្នកដែលចូលរួមអ្នកដែលគេអស់ទាញទៅអ្នកដែលអត់ដឹងអីសោះខ្លាំងខ្លះទាំងសមត្ថកិច្ចទាំងអីបោកចូលគ្នាតែប៉ះពាល់ធំបំផុតគឺប៉ះពាល់សេដ្ឋកិច្ចជាតិនិងសង្គមនិងរូបភាពប្រទេសអញ្ចឹងតែអាយដមដែលលោកអ្នកអង្គា
លីអង្ខាត់បានប្រកាសមិញគឺថាយើងត្រូវរួមគ្នាថែរក្សាសន្តិភាពស្ថិរភាពកុំឲ្យស្ថានភាពបែបនេះកើតអញ្ចឹងកុំឆ្លៀតយកឱកាសនៃបញ្ហាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋជាច្រើននៅក្នុងចំណោមអ្នកដែលព្រួយបារម្ភពិតប្រាកដពីរឿងនេះប្រជាជនជាច្រើនគាត់បានយល់ហើយប៉ុន្តែនៅមានអ្នកខ្លះមិនទាន់យល់ហើយក្នុងចំណោមអ្នកមិនទាន់យល់នេះជាង 99% គាត់ព្រួយបារម្ភដោយស្មារតីស្រឡាញ់ជាតិទេគាត់តវ៉ាបច្ចេកមតិតែគ្មានចេតនាដុតប្រទេសរុញឲ្យជ្រុលនោះទេអញ្ចឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់បន្តចូលរួមបច្ចេកមតិរបស់ខ្លួនប៉ុន្តែថែរក្សានៅអភិក្រមរបស់ខ្លួនថែរក្សានៅការបច្ចេកមតិកុំឲ្យចូលរួមនៅក្នុងសកម្មភាពអីដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមហើយកុំឲ្យដូចមានស្ថានភាពនៅប្រទេសបង់ក្លាដេសដែលកំពុងកើតឡើងនៅទីក្រុងភ្នំពេញនៅក្នុងពេលនេះនេះគឺជាអ្វីដែលសូមឲ្យអំពាវនាវឲ្យបងប្អូនទាំងអស់សិទ្ធបងប្អូនបច្ចេកមតិទៅឲ្យបញ្ហាយើងចែកចែកគ្នាជាសិទ្ធរបស់យើងកុំបំភ្លៃកុំនាំបិទនៅក្នុងចេតនាផ្សេងឥឡូវខ្ញុំសូមបញ្ជាក់ទៅបងប្អូនដែលមិនទាន់ភាកច្រើនលើសលប់ដែលនៅព្រួយបារម្ភខ្ញុំមើលទៅគាត់ព្រួយបារម្ភតាពីទេទី1គឺការបាត់បង់ទឹកដីទី2បាត់បង់អធិបតេយ្យភាពមានការគិតថាចូល4ខែនេះគឺនឹងកាត់ដីទៅឲ្យគេអត់ពីទេខ្ញុំសូមបញ្ជាក់ថាហើយក៏លើកឡើងវិញរំលឹកឡើងវិញថាកិច្ចព្រមព្រៀងចំនួន5សម្រាប់កិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណមិនមានកិច្ចព្រមព្រៀងណាដែលនិយាយអំពីបញ្ហាព្រំដែនឬនិយាយអំពីការកាត់ដីឲ្យប្រទេសណាឬមួយដោះដូរដីនោះទេគឺអត់មានទេខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងជាតិសម្ដេចតេជោបានបញ្ជាក់ឲ្យហើយបើមិនច្បាស់មើលឯកសារនោះទៅក្រសួងពាណិជ្ជកម្មបានបញ្ចេញឲ្យសូមបងប្អូនអ្នកស្រាវជ្រាវមើលឲ្យបានច្បាស់ទៅគឺគ្មានកិច្ចព្រមព្រៀងណាដែលចរចាអំពីការកាត់ដី4ខេត្តឬដោះដូរដីឲ្យប្រទេសណាមួយនោះទេនេះគឺជាការពិតបាទសូមមានភាពជឿជាក់ចុះទី2ការបោះប្រកោលព្រំដែនខ្ញុំសូមបញ្ជាក់ចេះបើបងប្អូនព្រួយបារម្ភអំពីការតែទៅអនាគតពួកអ្នកប្រយុទ្ធគេចេះណាឥឡូវហ្នឹងពួកបច្ចុប្បន្នវាអត់មានអញ្ចឹងគេមិនអាចឲ្យប្រជាពលរដ្ឋជឿបច្ចុប្បន្នទេគេឲ្យជឿថាថ្ងៃអនាគត50ឆ្នាំជាតិនឹងបាត់ហើយ100ឆ្នាំទៀតបាត់ហើយឥឡូវខ្ញុំសុំឲ្យមើលបែបនេះរឿងនេះវាមិនមែនរឿងថ្មី25ឆ្នាំហើយអញ្ចឹងយើងអាចមានលទ្ធផលខ្លះយើងអាចបញ្ជាក់បានហើយតើសមត្ថកម្មនៅលើដីនេះវាបញ្ជាក់អំពីចេតនានៃការឈានទៅរកការយកដីយើងទេ25ឆ្នាំឥឡូវយើងគិតគូចេះ
បើចង់បានខេត្ត4នឹងគេត្រូវធ្វើម៉េចឥឡូវខ្ញុំសាករបងមួយយកឧទាហរណ៍ថាចង់បានប្រតិធានមួយដែលយើងវាយកម្លាំងការពារនៅក្នុងនោះអញ្ចឹងដើម្បីឈានទៅដល់ការវាយយកទីតាំងនឹងទី1ត្រូវហុំព័ទ្ធកន្លែងនឹងកាត់ស្បៀងកុំឲ្យមានឲ្យទន់ខ្សោយទី2វាយកំភ្លើងធំកំភ្លើងអីចោលឲ្យស្លាប់មនុស្សកាន់តែអស់ឬមួយឲ្យរត់ចេញពីនេះឲ្យអស់ដើម្បីងាយស្រួលចូលយកកុំឲ្យកន្លែងនឹងខ្លាំងទប់កុំឲ្យគេថែមតបមកទៀតព្រោះពិបាកយកអានឹងជំហានមួយដែលត្រូវយកអញ្ចឹងបើប្រទេសជិតខាងចង់បាន4ខេត្តរបស់យើងនៅក្នុង50ឆ្នាំទៀតអញ្ចឹង25ឆ្នាំនេះតាំងពី99ប្រហែលជាសមត្ថកម្មលើដីឃើញអញ្ចឹងហើយមែនទេប្រហែលជាប្រទេសយើងតាំងពី99មកដល់នេះកាន់តែថយហើយក្នុង4ខេត្តហ្នឹងប្រជាជនកាន់តែវេទនាទៅកាន់តែខ្សត់ទៅហើយគ្មានស្អីរីចម្រើនទេព្រោះតិចទៀតដល់វាអស់ទៅជាប់ផ្លូវអត់មានតភ្ជាប់មកក្នុងហើយប្រហែលជាតភ្ជាប់ទៅខាងប្រទេសផ្សេងហើយដើម្បីគេជាញយកអញ្ចឹងខ្ញុំសូមលើកបញ្ជាក់បងប្អូនឲ្យបានច្បាស់សូមយកផ្ោះតាងជាក់ស្ដែងតែម្ដងថាតើក្នុង25ឆ្នាំយើងបានរៀបផែនការឬអនុវត្តផែនការតែងតងតែងតងដើម្បីឲ្យខេត្តនេះអស់ខ្មែរទេដើម្បីសួរឲ្យទៅគេឬមួយក៏លទ្ធផលជាក់ស្ដែងវាមិនមែនចឹងលទ្ធផលជាក់ស្ដែងខេត្ត5ខេត្ត4នេះកាន់តែរឹងមាំដែលគេពិបាកយកបើចង់ឲ្យក៏មិនកើតអញ្ចឹងយើងមើលនៅក្នុងការអភិវឌ្ឍព្រំដែនយើងមានទី1ត្រូវការបោះបង្គោលព្រំដែននេះត្រូវធ្វើឲ្យច្បាស់ហេតុអីបានជាយើងត្រូវធ្វើឲ្យច្បាស់បកគោលព្រំដែនពីមុនមកនៅក្នុងខេត្តទាំង4នេះយើងអត់មានទេជាមួយនឹងវៀតណាមទៅដល់កតុយនេះបកគោលព្រំដែនយើងមានពីមុនតែពីកពតទៅកំពង់ចាមទេមួយកូសាំងស៊ីនដល់ពីកំពង់ចាមទៅដល់កតុយនេះរតនគិរីគឺអត់ដែលមានព្រំដែនទេគឺព្រំដែនរដ្ឋបាលព្រំដែនកម្ពុជាមួយអាណាមិនមានទេប៉ុន្តែយើងចាប់ផ្ដើមបោះបង្គោលព្រំដែនពីឆ្នាំ2007មកហេតុអីបើយើងចង់ឲ្យខេត្ត4នេះទៅយើងមិនចាប់បាច់បោះបង្គោលទៅអីធ្វើមិនដឹងទៅយើងបោះបង្គោលដើម្បីកំណត់ព្រំរវាងប្រទេសនិងប្រទេសអញ្ចឹងនៅក្នុងរយៈពេល25ឆ្នាំនេះនៅខេត្តកោះចេះពី2006ដល់2018យើងបោះចប់2018ចប់នេះយើងបានបោះបង្គោលមេចំនួន11ហើយបោះបង្គោលព្រំដែនបំពេញចំនួន144នៅខេត្តមណ្ឌលគិរីពី2007ដល់2018យើងបោះបង្គោលមេចំនួន35និងបោះបង្គោលបំពេញបន្ថែម375បង្គោលនិងបោះបង្គោលតម្រុយចំនួន11បង្គោលហើយនៅខេត្តរតនគិរីបោះបង្គោលមេ40បោះបង្គោលបន្ថែម153ហើយបោះបង្គោលតម្រុយ4បង្គោលរាប់រយដែលបានបោះនេះគឺបានបញ្ជាក់អំពីសុឆន្ទៈរបស់យើងនឹងការបញ្ជាក់ច្បាស់ណាស់ថាយើងចង់បញ្ជាក់ថាព្រំដែនប្រទេសយើងនៅទីណាមិនមែនដោយគេគិតថាចង់លើក
ខេត្តនេះទៅឲ្យប្រទេសជិតខាងនោះទេសូមបញ្ជាក់ឲ្យច្បាស់ហើយបងប្អូនជឿទុកចិត្តចុះយើងធ្វើនេះដើម្បីអនាគតវែងឆ្ងាយនៃការកំណត់ព្រំដែនដីរបស់យើងដើម្បីយើងស្រួលការពារដីរបស់យើងនៅកន្លែងណាបាទយើងមិនត្រឹមតែធ្វើព្រំដែននោះទេដើម្បីការពារប្រទេសបូរណភាពទឹកដីនិងព្រំដែនដ៏រឹងមាំខ្ញុំបានថ្ងៃមុនខ្ញុំបានបញ្ជាក់សារខឿនការពារជាតិរបស់ប្រជាជនកាលខ្ញុំនៅមេជើងគោកពិតណាស់ខ្ញុំដើរធ្វើលេនឋាននៅតាមព្រំដែនគ្មានកន្លែងណាដែលខ្ញុំឲ្យដករំកិលលេនឋានថយទេយើងឈរពង្រឹងព្រំដែនទាំងអស់ខ្ញុំទៅដល់អូអាឡៃអូតងាវគ្រប់កន្លែងទាំងអស់ខ្ញុំចុះព្រំដែនខាងកើតខាងជើងខាងលិចចុះទៅដល់តំបន់ដែនសយាប៉ុន្តែកងទ័ពមិនមែនជាកម្លាំងដែលថែរក្សាសន្តិភាពស្ថិរភាពនិងបូរណភាពទឹកដីដែលមានចេរភាពយូរអង្វែងនោះទេយើងគ្មានកម្លាំងគ្រប់ហើយវាក៏អត់មានផលប្រយោជន៍អីនោះដែរយើងកំពុងតែចាប់ដើមនិងតម្រូវដោះការដោះមានតាមព្រំដែនដើម្បីយើងបើកច្រកអន្តរជាតិអញ្ចឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលរបស់យើងគឺរុញការអភិវឌ្ឍទៅព្រំដែនបន្ទាប់ពីយើងបោះបកគោព្រំដែនហើយនេះគឺជាអ្វីដែលការពារព្រំដែនបានចារិភាពបាទពលប្រជាជនគាត់នៅនងគាត់ដឹងព្រំស្រែគាត់នៅណាគាត់ដឹងជាប្រចាំថាដីនៅណានៅតាម Facebook ខ្ញុំឃើញបងប្អូនចូលមក comment ថាបងអើយធ្វើលបងតែម្ដងទៅឲ្យវាដាច់ស្រេចធ្វើលបងតែម្ដងទៅប្រហែល100គីឡូនឹងខ្ញុំថាធ្វើលបងចង់ធ្វើ100ម៉ែត្រឡើងលើក៏មិនប្រសិទ្ធភាពដែរនៅអ៊ីស្រាអែលគេធ្វើលបងជាមួយប៉ាឡេស្ទីននៅតែមនុស្សចេញចូលតាមក៏ប្រទេសមហាអំណាចក៏មិនអាចធ្វើដែរអញ្ចឹងមានតែធ្វើនយោបាយប្រជាពលរដ្ឋនោះទេអញ្ចឹងសួរថា25ឆ្នាំនេះតើនយោបាយប្រជាពលរដ្ឋយើងបានធ្វើដោយគោលផែនការយើងទេឬមួយក៏ទុកតំបន់នោះឲ្យដាច់ស្រយាលឲ្យមិនអភិវឌ្ឍដើម្បីទុកឱកាសឲ្យគេចូលមកយកថ្ងៃក្រោយហើយប្រជាពលរដ្ឋដែលមានប្រមាណនៅព្រំដែនយើងដេញគាត់ចេញពីព្រំដែនខ្ញុំសូមបញ្ជាក់ថានៅក្នុងរយៈពេល5ឆ្នាំនៅក្នុងរយៈពេលដែលយើងក្រោយបោះបង្គោលព្រំដែនទេភ្លើងបានមិនត្រឹមតែផ្លូវជាតិតភ្ជាប់ដោយផ្លូវជាតិលេខ7អី76អីបើកទៅតភ្ជាប់ជាមួយរតនគិរីមណ្ឌលគិរីនោះទេតែយើងធ្វើផ្លូវតាមក្បាត់ព្រំដែនទាំងអស់ហើយនៅព្រំដែនខាងកើតខាងជើងខាងលិចរបស់យើងបានធ្វើផ្លូវរាប់រយចោលចង់ចូលពាត់ទៅឥឡូវខ្ញុំរាប់តែខាងតែ3ខេត្តទេដែលពាក់ព័ន្ធនឹងការលើកនៅក្នុងភូមិសាស្ត្រខេត្តកញ្ចេះយើងបានធ្វើផ្លូវក្បាត់ព្រំដែន78គីឡូម៉ែត្រគឺចប់ទាំងស្រុងមណ្ឌលគិរីយើងបានធ្វើ155គីឡូម៉ែត្រលើ319គីឡូម៉ែត្រហើយយើងនឹងបន្តធ្វើទៅខាងមុខឲ្យចប់នៅរតនគិរីយើងបានធ្វើ89គីឡូម៉ែត្រលើ220ហើយយើងនឹងបន្តធ្វើតទៅទៀតខ្ញុំបានចាស់គោលការណ៍ជូនឯកឧត្តមខ្វាន់សៀមដើម្បីបន្តធ្វើឲ្យដល់កតុលកតុយនីខេត្តរតនគិរីតែម្ដងនេះគឺជាអ្វីដែលត្រូវធ្វើហើយសូមឲ្យបងប្អូនជីឡានទៅមើលបើសិនថ្ងៃមួយខ្ញុំទៅព្រំដែន
ខ្ញុំជិះទៅមើលការលើខ្នងកងទ័ពខ្ញុំទៅជាប្រចាំទៅហើយតាំងពីតន់ទៅថ្ងៃមុនខ្ញុំទៅមើលឡើងវិញកែងស្ថានភាពយ៉ាងម៉េចហើយខ្ញុំចង់ទៅមើលស្ថានភាពប្រជាពលរដ្ឋតើគាត់ធ្វើអីខ្លះអាជីវកម្មអីខ្លះនៅព្រំដែនទៅនោះបាទហើយមានអ្នកខ្លះប្រាប់ថាអេខ្ញុំជិះឡានជិះឡានមិនសិនជាក់ទៅមើលព្រំដែនខ្ញុំមានពីណាជាអទេសេះសម័យឥឡូវបាទហើយឡានខ្ញុំឡានស្អីពីណាប្រាប់ខ្ញុំថាអីពូម្នាក់ក៏ថាក្បួយមើលគំរូឯងជិះអានេះឡាននេះឡានវរៈបុណ្យធម៌យុហុតនឹងជិះអានឹងទៅមើលតែខ្ញុំចុះមើលជាមួយប្រជាពលរដ្ឋដែរចុះជួបជាមួយគាត់គាត់កំពុងដកដលងខ្ញុំចុះទៅជួបគាត់ចំពោះបងត្រីខ្ញុំចង់ដឹងគាត់ធ្វើអីខ្ញុំជួបបងម្នាក់បងឯងបងអូនកំពុងបងត្រីខ្ញុំសួរថាធ្វើអីខ្ញុំស្វាគាត់ធ្វើគាត់ថាមានពីរហាត់មហាត់កស៊ូមហាត់ស្វាយចន្ទីគាត់ចេះធ្វើពិពិធកម្មសេដ្ឋកិច្ចទៀតគាត់ថាក្រែងមួយធ្លាក់ថ្លៃបានមួយនៅហើយកស៊ូបានជាជាប់ហើយឆ្នាំនេះឡើង2000ផងអញ្ចឹងគាត់ល្អបាទគាត់ហើយកិច្ចការបែបនេះគាត់គ្រាន់តែជាគ្រួសារមួយក្នុងចំណោមគ្រួសាររាប់រយរាប់ពាន់នៅព្រំដែនដែលក្រោយពីយើងធ្វើផ្លូវតាមព្រំដែនពីមុនគាត់នៅក្នុងដែរប្រជាពលរដ្ឋខ្លះបងនេះគាត់ទំទៅតែប្រជាពលរដ្ឋខ្លះគាត់រស់នៅភូមិក្បែរនោះគាត់ថាពីមុនអត់ទាន់ទៅផ្លូវគាត់ចង់ទៅភូមិក្បែរហ្នឹងគាត់ត្រូវឆ្លងទៅខាងវៀតណាមឆ្លងទៅប្រើផ្លូវវៀតណាមហើយបានចេញមកកម្ពុជាវិញឥឡូវនៅពេលដែលយើងធ្វើផ្លូវនេះយើងបានតភ្ជាប់គ្នាតែម្ដងអញ្ចឹងប្រជាពលរដ្ឋយើងនៅក្នុងខេត្តកាចេះមណ្ឌលគិរីរតនគិរីអាចភ្ជាប់គ្នាតាមបណ្ដោយព្រំដែនតែម្ដងនេះគឺជាគោលនយោបាយនៅក្នុងការការពារទឹកដីគឿនការពារជាតិបព្វជិត25ឆ្នាំនៅក្នុង99យើងទឹកនឹងធ្វើ2007នេះយើងចាប់ផ្ដើមមកប៉ប៉ិតហើយហើយយើងនឹងបន្តធ្វើតទៅទៀតក្រៅពីនោះហើយម្សិលមិញថ្ងៃយប់មិញនេះខ្ញុំឃើញការបោះបង្គោលមួយគេស្រែកយកមកស្រែកទៀតរឿងទៀតមានម្នាក់គាត់ទៅថតបង្ហោះអាបង្គោលព្រំដែនមួយនៅកោះធំបង្គោលព្រំដែនដែលបែងចែកផ្លូវទឹកគឺយើងដើរតាមផ្លូវទឹកដើរតាមផ្លូវទន្លេកន្លែងណាមានទន្លេកាលជំនាន់បារាំងកាលមុនគេបោះបង្គោលលើច្រាំងអញ្ចឹងឧទាថាបោះបង្គោលលើច្រាំងកម្ពុជាកម្ពុជាចង់ចោះទឹកតទៅសុំវៀតណាមបោះបង្គោលលើច្រាំងវៀតណាមវៀតណាមចង់ចោះទឹកតទៅសុំកម្ពុជាអញ្ចឹងបានជារៀបរាប់ថាវិបាលសម្ដេចតេជោបានចរចាគ្នាជាមួយវៀតណាមថាឥឡូវកុំឲ្យលំបាកដល់ប្រជាជនទាំងសងខាងកន្លែងណាដែលបោះបង្គោលលើច្រាំងយើងយកដើរតាមខ្សែទឹកគឺយកបង្គោលព្រំដែនយកទៅដាក់នៅកណ្ដាលទឹកតែម្ដងបាទអានេះគឺជាខ្សែព្រំដែនប៉ុន្តែយើងមិនអាចធ្វើបង្គោលនៅកណ្ដាលទឹកបានទេចឹងមានតែធ្វើបង្គោលភ្លោះចឹងហើយបានជាមានបង្គោលនៅកោះធំដូច245មានលេខ1ចឹងមានបង្គោល245លេខ2នៅខាងវៀតណាមចឹងបានន័យថាបង្គោលនេះជានិមិត្តរូបបានន័យថានៅកណ្ដាលទឹកតែម្ដងហើយយើងទៅតែចរចាជាមួយឡាវបានឯកភាពគ្នាពីតាមឆ្នាំទៅហើយឯដំឡាំជាទៅទៅនោះបានឯកភាពនេះដើម្បីជំរុញការដើរតាមខ្សែទឹកនៅព្រំដែនឡាវជាមួយយើងដែរចឹងដើម្បីប្រជាជនដែលរស់នៅព្រំដែនកំឲ្យពិបាកសុំគ្នាទៅវិញទៅមកពេលចោះទឹកគឺប្រើប្រាស់ទឹករួមគឺពាក់កណ្ដាលទឹកម្នាក់នេះគឺជាអ្វីដែលយើងធ្វើហើយនេះគឺជាការបោះបង្គោលព្រំដែនបងប្អូនអញ្ចឹងបងប្អូនអាចយល់ហើយទី3ចំនួនប្រជាពលរដ្ឋតើនៅក្នុង
រយៈពេល25ឆ្នាំនេះប្រជាជននៅខេត្តទាំង4ថយអត់ខ្ញុំមកយកទិន្នន័យមកនៅខេត្តកញ្ចេះពីឆ្នាំ98មាន260,000ឥឡូវឡើងដល់440,000ជាងឆ្នាំ2022ឯងស្ទឹងត្រែងឆ្នាំ99មាន81,000ឥឡូវឡើងដល់180,000អ្នករតនគិរី90,000ជាងឥឡូវឡើងដល់ពី27,000ណាហើយមណ្ឌលគិរី30,000អ្នកឥឡូវឡើងដល់92,000អ្នកអញ្ចឹងសំណួរសួរថាហើយសុំបញ្ជាក់ថាតើនៅក្នុង25ឆ្នាំនេះប្រជាពលរដ្ឋកម្ពុជាកាន់តែថយទៅដើម្បីຕົកកន្លែងនឹងទីទៀតគេយកឬមួយក៏កប្រជាជនកម្ពុជាកើនសម្លើយជាក់ស្ដែងគឺប្រជាពលរដ្ឋកើនតាំងពី7កន្លះលានអ្នកក្នុង4ខែនេះទៅ7លានអ្នកហើយនេះបង្ហាញថាបើអ្នកចង់បានកាន់តែលំបាកហើយអញ្ចឹងបើសិនជាមានផែនការពី99មកយកទឹកដីកម្ពុជានៅឆ្នាំពី25ឆ្នាំទៅ50ឆ្នាំចុះគេឲ្យ25ឆ្នាំដំបូងនេះនឹងឃើញលទ្ធផលដែលថាប្រជាជនកាន់តែថមថយទៅតែផ្ទុយទៅវិញកម្ពុជាកាន់តែខ្លាំងទៅនៅក្នុងខេត្តទាំង4នេះនេះគឺបញ្ជាក់ថារាជរដ្ឋាភិបាលនឹងប្រជាជនយើងមិនមានចេតនាធ្វើឲ្យខេត្តទាំង4នេះទៅដល់ណាគេទេប៉ុន្តែផ្ទុយទាំងវិញត្រូវតែខិតខំបង្កើននៅសក្តានុពលសេដ្ឋកិច្ចរបស់ខេត្តទាំង4នេះដែលជាខេត្តភាគឦសានរបស់យើងដើម្បីបង្កើនកំណើនឲ្យតភ្ជាប់និងខិតឲ្យគៀកជាមួយនឹងកំណើននៃភាពផ្សេងទៀតនៅប្រទេសកម្ពុជានេះជាគោលដៅធំបំផុតនៃកិច្ចប្រពៃណីនៃការអភិវឌ្ឍន៍បងប្អូនមើលតាមនេះបងប្អូនអាចមានភាពកក់ក្តៅហើយបាទពោសុបីជារដ្ឋាភិបាលចង់ក៏ដោយបើឲ្យប្រជាពលរដ្ឋច្រើនកាន់តែច្រើនបានន័យថាទៅបរួចទេបើសិនជារដ្ឋាភិបាលគ្មានស្មារតីបែបនេះបន្តិចម្ដងបន្តិចម្ដងមិនចាំបាច់ធ្វើផ្លូវព្រំដែនធ្វើអីទុកកន្លែងដែលมันធ្លាប់ភ្ជាប់មកផ្លូវជាតិទុកទៅគាត់ឆ្លប់ទៅខាងឆ្លងទៅប្រទេសកាន់ទៀតទៅទុកឲ្យវេទនាទៅកុំឲ្យមនុស្សទៅកុំឲ្យមានធ្វើផ្លូវព្រំដែនទៅអីកុំឲ្យគេពិបាកទៅដាំកស៊ូដាំអីទៅដុំហើយក្រៅពីនេះយើងបានរុញប្រជាពលរដ្ឋទៅនៅកម្មវិធីកសាងភូមិតាមព្រំដែនគ្រាន់តែក្នុងរយៈពេលប្រមាណឆ្នាំនេះតាមព្រំដែនដែលយើងរុញទាំងខាងកើតខាងជើងខាងលិចគ្រាន់តែយើងធ្វើផ្លូវហើយយើងធ្វើផ្ទះជូនអតីតយុទ្ធជនជូនមន្ត្រីរាជការរបស់យើងជាង 18,000 គ្រួសារហើយធ្វើផ្ទះជាង 6,000 ខ្នងហើយដីរាប់ម៉ឺនហិកតាជូនទៅដល់ប្រជាពលរដ្ឋតាមព្រំដែនឲ្យភូមិដែលយើងកើតហើយយើងនឹងបន្តយន្តការនេះដើម្បីឲ្យតាមព្រំដែនរបស់យើងមានប្រជាពលរដ្ឋរស់នៅដើម្បីបង្កបកើនផលនេះគឺជាអ្វីដែលនយោបាយភូមិសាស្ត្រប្រជាជនរបស់យើងការពារព្រំដែនបាទអញ្ចឹងបងប្អូនដែលព្រួយបារម្ភថាយើងបាត់ព្រំដែនសូមបងប្អូនមានជឿទុកចិត្តចុះថាក្នុង25ឆ្នាំនេះសមត្ថផលលើដីជាក់ស្ដែងវាអត់បង្ហាញថាយើងត្រៀមឲ្យគេទេត្រៀមឲ្យប្រទេសនេះទេប៉ុន្តែផ្ទុយទៅវិញយើងបានការពារប្រទេសយើងកាន់តែរឹងមាំបកើនតបរបស់យើងនៅទីនេះដើម្បីត្រៀមការពារនគរសាប្រទេសយើងរយៈពេលវែង4ខែរបស់យើងគឺបង្កើននៅតំណែងតំណងបង្កើននៅសេដ្ឋកិច្ចសម្រាប់ភ្ជាប់នៅសេដ្ឋកិច្ចក្នុងប្រទេសរបស់យើងប៉ុន្តែយើងសហការជាមួយបណ្ដាប្រទេសជិតខាងប៉ុន្តែមិនបានន័យថាយើងនឹងទៅឲ្យកន្លែងនេះទៅក្រោមអ្នកណាគេឬកាត់ឲ្យអ្នកណាទេអញ្ចឹងសូមបងប្អូនជឿទុកចិត្តចុះ
ហើយបងបងប្អូនមិនជឿសុំឲ្យទៅជួបប្រជាពលរដ្ឋនៅទីនោះទៅមើលសួរគាត់កន្លែងនោះម្ចាស់ចកាថាតើពីមុនមកអន្តន់ទៅផ្លូវព្រំដែននឹងលំបាកយ៉ាងម៉េចបាទភូមិមកគ្រឹះនឹងយ៉ាងម៉េចខ្ញុំទៅថ្ងៃមុនទៅកន្លែងឃុំមួយកងកញ្ញុំសែនជ័យនៅស្នួលរៀបចូលទៅចូលបាយតិចទៅបាយឲ្យសួរគាត់ផងក៏ថា4 10ហើយជា5 10ឆ្នាំមុនកន្លែងភូមិហ្នឹងអត់មានសូវមានមនុស្សមានតែ4 10នៅជាប់ផ្នល់ឥឡូវទៅជាផ្សារធំនេះហើយគឺជាសក្តិភាពទឹកតាងជាក់ស្ដែងនៅលើដីដែលថាកម្ពុជាមិនទៅណាទេចោលខេត្តទាំង4នេះហើយបងប្អូនដែលព្រួយបារម្ភថាកម្ពុជានឹងធ្វើឲ្យបាត់ខេត្តនេះនៅអនាគតសូមកុំជឿតាមការខុសសូមទុកចិត្តរាជរដ្ឋាភិបាលហើយរួមគ្នាដើម្បីជួយជំរុញកសាងខេត្តយើងទាំងអស់នៅភូមិភាគឦសានឲ្យកាន់តែរឹងមាំថែមតទៅទៀតសូមគាំទ្របាត់ទៅណាមិនទៅណាទេពីមុនព្រំដែនអត់ច្បាស់មិននឹងពីណាពីយើងកុំឲ្យគេបន្លំបោះឲ្យច្បាស់បោះឲ្យការពារតាមរយៈការធ្វើផ្លូវក្បាត់ព្រំដែនធ្វើផ្លូវក្បាត់ព្រំដែនមិនមែនឲ្យពីណាប្រើទេគឺដើម្បីឲ្យខ្មែរប្រើនៅតំបន់ខ្លះអាដាមណងាខ្ញុំធ្លាប់ទៅសម្ពោធសាលាមួយនៅកំពង់ស្លៅខ្ញុំទៅនិយាយមកចប់ដាក់កំ pl ែងទៅសើចតអ្នកនៅលើឆាកដល់ពេលចប់គេប្រាប់ខ្ញុំថាបងឯងនិយាយមិញអ្នកស្គមអត់ស្ដាប់អត់បានទេគាត់ចេះតឡៅខ្ញុំថាអញ្ចឹងខ្ញុំប្រាប់ខ្ញុំពីដើមមិនបាច់និយាយដោយសារពីដើមយើងមិនដែលទៅដល់កន្លែងនេះត្រូវកាត់ដោយសារសង្គ្រាមមិនដែលមានផ្លូវទៅប្រជាជនឆ្លងទឹកទៅរៀននៅឡើយប៉ុន្តែឥឡូវយើងសុខសាន្តភាពយើងធ្វើផ្លូវយើងរញទៅដល់នៅពេលដែលយើងមានទំនាស់នៅអូឡៃអូតងៅខ្ញុំឡើងទៅកន្លែងនោះយើងធ្វើផ្លូវទៅសៀមប៉ាងពីមុនយើងមានផ្លូវទៅដល់សៀមប៉ាងពីមុនយើងមិនដែលដល់មិនងាយបានទៅដល់ទេពេលដែលយើងចាប់ផ្ដើមរញទៅដល់ព្រំដែនឡាវយើងឃើញភូមិមួយហៅថាស្រែចម្ប៉ាគឺជាភូមិរបស់ដាវដែលធ្វើនៅក្នុងដីយើងដោយសារយើងអត់ដែលមានទៅអញ្ចឹងបងប្អូនឡាវគាត់ឃើញដីធនីគាត់មកធ្វើដល់ពេលយើងធ្វើផ្លូវនេះទៅប្រជាជនខ្មែរយើងចូលទៅដល់បងប្អូនឡាវក៏គាត់រើចេញទៅវិញគាត់ថាពីមុនអត់ដែលឃើញនៅនេះហើយគឺជាការការពារទឹកដីរបស់យើងគ្រប់ទីកន្លែងរួមទាំងកន្លែងដែលយើងមិនដែលទៅដល់កសាងផ្លូវដើម្បីឲ្យកូនខ្មែរអាចទៅដល់ទៅមើលតែម្ដងដើម្បីឲ្យអ្នកវិនិយោគកម្ពុជាអាចទៅវិនិយោគនៅតំបន់ព្រំដែនដើម្បីបង្កើតសេដ្ឋកិច្ចនៅទីនោះដើម្បីជួយគ្នាការពារទឹកដីយើងនេះហើយគឺជាអ្វីដែលយើងបានធ្វើបើរឹតគិតតែក្នុង25ឆ្នាំនេះអត់មានថយក្រោយឬមួយអត់មានធ្វើអីដើម្បីឲ្យខូចប្រយោជន៍ជាតិទេយើងធ្វើយើងនៅបន្តធ្វើអាដាមនៅញ៉ាលោកញ៉ាអង្គពិធីតបុឥឡូវនិយាយអំពីការបាត់បង់អធិបតេយ្យភាពខ្ញុំសុំតិចទៀតចុះប៉ណ្ណឹងលោកអ្នកញ៉ាលីងផាត់បាយឆ្អិនម៉ោង7អញ្ចឹងខ្ញុំសុំថែម2នាទីទៀតព្រោះរឿងនេះវារឿងដែលយើងត្រូវពួកយើងសុខកាយតែត្រូវសុខចិត្ត
មានសេចក្តីសុខសន្តិភាពក្នុងចិត្តឥឡូវប្រជាពលរដ្ឋយើងមួយផ្នែកកំពុងតែមានការជ្រួលច្បល់គិតបារម្ភថារដ្ឋាភិបាលនឹងធ្វើឲ្យបាត់បង់ទឹកដីអត់មានសន្តិភាពផ្លូវចិត្តទេវាជាការចាំបាច់ត្រូវតែបកស្រាយរឿងនេះឲ្យបានដឹងទាំងអស់គ្នាសម្ដេចឯកឧត្តមលោកបានចេញហើយហើយក្នុងនាមជាប្រមុខនៃរដ្ឋាភិបាលខ្ញុំត្រូវចេញមកដើម្បីអះអាងដើម្បីបញ្ជាក់ឲ្យបានច្បាស់ហើយខ្ញុំនិយាយនេះ live ហើយថតផ្ទាល់អ្វីដែលខ្ញុំនិយាយជាសាក្សីខីភាពជាភ័ស្តុតាងបើខ្ញុំនិយាយកុហកបងប្អូនមានភ័ស្តុតាងនៅទីនេះពួកខ្ញុំបានធ្វើខ្ញុំបានឃើញចូលរួមធ្វើរាជរដ្ឋាភិបាលមន្ត្រីរបស់យើងគ្រប់ស្ថាប័នកងកម្លាំងប្រដាប់អាវុធរបស់យើងដែលចូលការពារទឹកដីក្រសួងពាណិជ្ជកម្មរបស់យើងដែលចរចារឿងដឹកនាំចរចាទូទៅរឿងកិច្ចប្រជុំ CLV ផ្សេងផ្សេងទេចុងឆ្នាំនេះយើងប្រជុំទៀតសាច់ប្រាក់បាត់ការ3ប្រទេសប៉ុន្តែក៏រួមនឹងអតីតត្រីកោដដើម្បីឲ្យយល់ច្បាស់ថាពួកគាត់មិនមានអ្នកណាក្បត់ជាតិទេប៉ុន្តែគ្មានអីក្រៅពីយកជំនាញរបស់គាត់ដើម្បីការពារនិងលើកកម្ពស់កិត្យានុភាពនិងបង្កើនសេដ្ឋកិច្ចអត្ថប្រយោជន៍ជាតិនោះទេតាមរយៈការចុះកិច្ចប្រពៃនិងការពង្រឹងកិច្ចប្រពៃទាំងអស់នេះដើម្បីការពារអធិបតេយ្យភាពការពារទឹកដីរបស់យើងការពារប្រជាជនរបស់យើងពីបច្ចុប្បន្ននិងទៅអនាគតដោយតែការពារកូនចៅគាត់ដដែលនឹងបើសិនជាកិច្ចព្រមព្រៀងនេះធ្វើឲ្យបាត់ទឹកដីមិនមែនតែខ្ញុំឲ្យគ្រួសារខ្ញុំទេណាអ្នកដែលចូលរួមប្រជុំទាំងប្រមាណណាគឺជាប់ទាំងអស់ទាំងមន្ត្រីបច្ចេកទេសដែលចរចាពាក្យពេចន៍នឹងជាប់ទាំងអស់ទាំងកូនចៅគាត់សួរថាតើគាត់ចង់ខ្លាយទៅជាជនបែបនេះទេដែលគេចោលប្រកាន់អត់ទេម្នាក់ម្នាក់គឺធ្វើដើម្បីផលប្រយោជន៍ជាតិទាំងអស់សូមបងប្អូនជឿទុកចិត្តទៅលើរាជរដ្ឋាភិបាលរបស់យើងនិងមន្ត្រីរបស់យើងចុះហើយខ្ញុំដើរមកសល់មួយថ្ងៃខ្ញុំឃើញប៉ោះប៉ូលីសទឹមធ្វើថ្មីថ្មីច្រើនណាស់ធំស្អាតណាស់បើយើងបំរុងហឺទីតាំងចាំបាច់ធ្វើប៉ោះប៉ូលីសយើងព្រំដែនល្អល្អធ្វើអីប៉ោះទាហានក៏ធ្វើព្រំដែនទៀតប៉ុន្តែមិនមែនរឿងសហប្រតិបត្តិការសន្តិសុខយើងត្រូវតែធ្វើឲ្យដើម្បីជួយសម្រួលដល់ប្រជាពលរដ្ឋទំនាក់ទំនងប៉ុន្តែអ្វីដែលសំខាន់គឺប្រជាពលរដ្ឋយើងបានធ្វើកិច្ចការល្អគឺរួមគ្នា take ផលទាញផលប្រយោជន៍អំពីទំនាក់ទំនងហើយនឹងអភិវឌ្ឍខ្លួនអភិវឌ្ឍសេដ្ឋកិច្ចគ្រួសាររបស់យើងហើយជួយចាំដីឲ្យយើងជាជាងធ្វើរបងនេះគឺជាអ្វីដែលខ្ញុំសប្បាយចិត្តបានឃើញខ្ញុំឃើញពីមុនហើយថ្ងៃមុនខ្ញុំទៅទៀតហើយបងប្អូនក៏បានឃើញតាមទឹកហើយនេះគឺជាអ្វីដែលជាក់ស្ដែងគោលការណ៍អធិបតេយ្យភាពទីមួយថាខ្លាចយើងបាច់អធិបតេយ្យធៀបខ្លាចគេមកទឹកដីអត់បាត់ទេនៅលើกระดาษនៅតែឈ្មោះរបស់កម្ពុជាអញ្ចឹងអាហ្នឹងគេបំផុសមួយទៀតប៉ុន្តែនៅលើដីគេគ្រប់គ្រងប្រជាជនគេមិននៅតិចទៀតអាជ្ញាធរគេមកគ្រប់គ្រងឈ្មោះនៅលើกระดาษជាឈ្មោះកម្ពុជាតែមានតែឈ្មោះតើនេះជាការពិតទេបងប្អូនអ្នកស្ទឹងត្រែងអ្នកកាចេះអ្នករតនគិរីអ្នកមណ្ឌលគិរីពិតណាស់មានអន្តរប្រទេសមានអ្នកធ្វើការមកពីវៀតណាមខ្លះប៉ុន្តែសួរថាអាជ្ញាធរមូលដ្ឋានរបស់យើងនៅទីនោះជាអាជ្ញាធរវៀតណាមប្រើច្បាប់វៀតណាមទេអត់ទេនៅតាមភូមិឃុំស្រុកទាំងអស់ទាំងចាស់ទាំងបង្កើតថ្មី
គឺក្រោមការគ្រប់គ្រងរបស់អាជ្ញាធរកម្ពុជាគ្រប់គ្រងអនុវត្តដោយមន្ត្រីកម្ពុជានិងច្បាប់កម្ពុជានៅក្នុង25ឆ្នាំនេះនៅដដែលហើយនឹងបន្តគ្រប់គ្រងរហូតគ្មានឲ្យពីណាច្បាប់ប្រទេសណាមកគ្រប់គ្រងអធិបតេយ្យភាពកម្ពុជានោះទេសូមបញ្ជាក់ឲ្យច្បាស់ប៉ុស្តិ៍នគរបាលប៉ុស្តិ៍យោធាផ្សេងផ្សេងរបស់យើងយើងនៅបន្តគ្រប់គ្រងឃើញមានការលើកឡើងថាកិច្ចព្រមព្រៀងនេះនឹងអនុញ្ញាតឲ្យប្រជាជនពីប្រទេសជិតខាងចូលមកកម្ពុជាដោយ free ដោយសេរីមកនៅដោយសេរីបងប្អូនឥឡូវក្រសួងពាណិជ្ជកម្មបានប្រហោះទៅហើយឯកសារទាំងអស់យកទៅមើលចុះយកទៅមើលចុះឯកសារនេះគឺគ្មានលាក់លៀមទេទាំងភាសាដើមជាភាសាអង់គ្លេសហើយបកជូនជាភាសាខ្មែរទៀតដើម្បីមើលសូមបញ្ជាក់ថាគ្មានចែងនៅក្នុងណានៃកិច្ចព្រមព្រៀងនេះនៅក្នុងក្របខ័ណ្ឌតំបន់អភិវឌ្ឍត្រីកោណនេះនិយាយអំពីការលើកលែងទិដ្ឋាការឬការបំលាស់ទីដោយសេរីរវាងប្រជាជននៅក្នុងប្រទេសទាំង3នោះទេចែងចូលទៅសុំវីសាអនុវត្តដោយកន្លែងផ្សេងផ្សេងដូចគ្នាអត់មានអីខុសគ្នាទេបាទសូមបញ្ជាក់ចេះចឹងតែថាខ្លាចគេចូលមកនៅហ្វ្រីចូលដោយសេរីរាប់ពាន់រាប់ម៉ឺនរាប់សែននាក់អត់មានទេយើងប្រជាជនតិចមែនគេច្រើនមែនប៉ុន្តែវាមានរបាំងច្បាប់របាំងអធិបតេយ្យដែលមិនឲ្យហូរមកដោយសេរីនេះគឺជាការធានារបស់រាជរដ្ឋាភិបាលគឺមកដល់ម៉ោងនេះកិច្ចព្រមព្រៀងទាំងអស់នេះទៅមើលឡើងវិញចុះគឺគ្មានកន្លែងណានិយាយអំពីការដកចេញនៅការទៀមទានៅលក្ខខណ្ឌអន្តរប្រទេសដែលអនុវត្តនៅកន្លែងក្របខ័ណ្ឌផ្សេងផ្សេងនោះទេនៅកន្លែងផ្សេងផ្សេងជាមួយវៀតណាមជាមួយឡាវនោះទេសូមបញ្ជាក់ទី2ការធ្វើបំលាស់ទីមនុស្សនិងតំណែងយាមយន្តត្រូវធ្វើតាមច្បាប់និងបទបញ្ញត្តិនៃប្រទេសនីមួយៗដឹកតំណែងយើងទៅវៀតណាមចូលដីគេត្រូវគោរពច្បាប់គេវៀតណាមដឹកតំណែងចូលដីយើងចូលព្រំដែនយើងត្រូវគោរពច្បាប់យើងអាហ្នឹងនៅតដែលគ្មានច្បាប់ទៀតណាទេនេះគឺអធិបតេយ្យភាពទាំងរដ្ឋបាលទាំងច្បាប់គឺនៅតែជារបស់កម្ពុជាហើយទៅអនាគតក៏នៅតែជារបស់កម្ពុជាគ្មានគោលការណ៍ដែលផ្ទេរទៅរបស់ប្រទេសណាមួយនោះទេបាទតើឡូវពាក់ព័ន្ធទៅនឹងកម្មសិទ្ធិឯកជនដែលប្រួយបារម្ភថាសម្បទានសេដ្ឋកិច្ចគេចូលមកតាមច្រកសម្បទានសេដ្ឋកិច្ចបងប្អូនលើកជាច្រើននៅរឿងថាកម្ពុជាឲ្យទៅក្រុមហ៊ុនប្រទេសជិតខាងជួលដីជួលអីចឹងគាត់រុញមនុស្សមកទីជិតកម្ពុជាខ្លាយទៅជាប្រទេសប្រជាជនតិចភាគតិចនៅកន្លែងនោះខ្ញុំសូមបញ្ជាក់ជូនបងប្អូនឲ្យបានច្បាស់ទី1អំពីការកាន់សិទ្ធិនៃជនបរទេសនៅក្នុងការកាន់កាប់ដីធ្លីជាកម្មសិទ្ធិឯកជននៅកម្ពុជាជាពិសេសនៅតំបន់ព្រំដែនផ្អែកទៅលើច្បាប់ជាយើងដែលមានជាធរមាននិងបទកថាគតិយុត្តមានជាធរមានទី1សារាចរណែនាំលេខ8
សរោឆ្នាំ2015សម្ដេចតេជោបានចេញគឺយើងហាមប្រជាពលរដ្ឋខ្មែរមិនឲ្យលក់ឬជួលដីស្រែដីចម្ការឬលំនៅឋាននៅតាមតំបន់ព្រំដែនឲ្យទៅប្រជាពលរដ្ឋប្រទេសជិតខាងទោះជាក្នុងរូបភាពណាក៏ដោយហើយយើងនៅតែបន្តគោលការណ៍ងារនេះអត់មានប្រែប្រួលទេអញ្ចឹងកុំឲ្យប្រជាពលរដ្ឋភ័យថាខ្លាចគេជួលចូលមកជួលដីជួលអីបន្លំអត់ទេអត់មានឲ្យទេដីឯកជនទី2ការវិនិយោគតាមអចលនទ្រព្យចូលបើមិនឲ្យដីស្រែដីចម្ការចូលបើគេមកទិញបរិយឲ្យគេអត់ច្បាប់យើងមានច្បាប់ស្ដីពីសិទ្ធិកម្មសិទ្ធិចំណែកឯកជននៃអាគារសហកម្មសិទ្ធិដល់ជនបរទេសឆ្នាំ2010មាត្រា6និយាយច្បាស់ជនជាតិបរទេសបើទិញជាខុនដូជាងជាអីអាចមានសិទ្ធិទិញនៅក្នុងគេថាជាខុនដូជាអីពីជាន់ទី1ឡើងប៉ុន្តែមិនឲ្យទិញជាន់ផ្ទាល់ដីឬជាន់ក្រោមដីទេហើយបើទិញដីទិញអីជាប់ដីគឺមិនឲ្យតែម្ដងគ្រប់កន្លែងទាំងអស់ប៉ុន្តែលក្ខខណ្ឌក៏មានទៀតឲ្យសិទ្ធិទិញនេះមិនគ្រប់កន្លែងនោះទេទី1តរតែ30គីឡូលើសពី30គីឡូពីព្រំដែនគោកបានអុយតិចថាធ្វើបរិយនៅកន្លែងណាមួយនៅជិតព្រំដែនហើយឲ្យគាត់ទិញជាន់ទី1ទី2មិនមែនបរិយឲ្យទិញធ្វើខុនដូឲ្យទិញគឺបើទេអត់មានសិទ្ធិទេលើកលែងតែនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសឬកន្លែងណាមួយដែលអាចទិញជាន់ទី1ទៅប៉ុនភាកច្រើនគឺអត់ទេអញ្ចឹងសូមបញ្ជាក់ដែលបងប្អូនខ្លាចគេយករូបភាពជ្រោក្រោមសម្បត្តិសង្គមសេដ្ឋកិច្ចគេយករូបភាពទិញដីយើងជួលដីយើងប្រទេសមិនមែនសំដៅតែប្រទេសវៀតណាមគឺគោលការណ៍នេះទាំងប្រទេសឡាវទាំងប្រទេសថៃព្រំដែនទាំង3ប្រទេសអញ្ចឹងសិទ្ធិនៅក្នុងការទិញអចលនទ្រព្យនេះគឺបញ្ជាក់ច្បាស់ហើយទិញខុនដូបានលើសពី30គីឡូដីអាចទិញជាន់ទី1ឡើងហើយនៅក្រោម30គីឡូអត់មានសិទ្ធិកម្មសិទ្ធិឯកជនទេលើកលែងក្នុងតំបន់សេដ្ឋកិច្ចពិសេសមួយចំនួនទេក្រៅពីនឹងមិនអាចទៅទិញបានមិនថាជាន់ទី1ទី2នោះទេនេះគឺច្បាប់របស់យើងបានអនុញ្ញាតបើនៅក្នុងក្រុងនៅទីប្រជុំជនអានឹងគឺសិតទិញពីជាន់ទី1ឡើយតែជាន់ដីក្រោមដីមិនឲ្យមានទេឥឡូវដីសេដ្ឋកិច្ចសម្បត្តិសេដ្ឋកិច្ចតែបានលើកបងប្អូនច្បាប់ជាធរមានរបស់យើងមាន2គោលការណ៍ជាធរមានរបស់យើងមានប្រមាណលក្ខខណ្ឌដែលបងប្អូនមិនគួរព្រួយបារម្ភទី1តាំងពីឆ្នាំ2012មកគឺរាជរដ្ឋាភិបាលមិនមានចេញអាជ្ញាប័ណ្ណដីសម្បត្តិសេដ្ឋកិច្ចអីបន្តទៀតទេដីសម្បត្តិសេដ្ឋកិច្ចដែលមានបច្ចុប្បន្ននេះគឺដីសម្បត្តិសេដ្ឋកិច្ចចាស់នោះទេបាទអញ្ចឹងការផ្ដល់ដីសម្បត្តិថ្មីគឺមិនមានទេជាពិសេសនៅតាមបណ្ដាព្រំដែនជាមិនមានទេទី2កិច្ចសន្យាសម្បត្តិសេដ្ឋកិច្ចត្រូវបានកំណត់
យើងបានបដូរកាលមុនឲ្យ99ឆ្នាំឆ្នាំ2015យើងបានកែមកត្រឹម50ឆ្នាំទេហើយទី3ចំពោះក្រុមហ៊ុនដែលមានអាជ្ញាប័ណ្ណស្រាប់មុនឆ្នាំ2012ត្រូវអនុវត្តគោលការណ៍ជាធរមានដែលក្នុងនោះការប្រើប្រាស់កម្លាំងពលកម្មត្រឹមតែ 10% អាចយកជនបរទេសមកបានកៅពីនឹង 90% ត្រូវតែប្រជាពលរដ្ឋខ្មែរនេះជាគោលការណ៍ដែលយើងមានហើយសូមឲ្យក្រសួងការងារពិនិត្យទៅលើកិច្ចការនេះកាលពីខែវិច្ឆិកាកន្លងទៅគឺមានសំណើពីវិស័យឯកជនដើម្បីឲ្យយើងបង្កើនកូតាជនបរទេសអាចធ្វើការបាននៅកម្ពុជាច្រើនជាង 10% តែខ្ញុំបានសម្រេចមិនឯកភាពនោះទេយើងទុកការងារឲ្យកូនចៅប្រជាពលរដ្ឋខ្មែរមិនថានៅព្រំដែននៅគ្រប់វិស័យទាំងអស់នេះគឺជាគោលការណ៍របស់យើងហើយយើងនឹងបន្តអនុវត្តគោលការណ៍នេះតទៅទៀតបាទអញ្ចឹងបើខ្លាចពីរឿងដីសម្បត្តិសេដ្ឋកិច្ចដែលគេមកជ្រកបងប្អូនអាចមើលហើយទីមួយយើងមិនមានផ្ដាល់ដីសម្បត្តិអីផ្សេងទេគេក៏មិនអាចជួលដីប្រជាពលរដ្ឋដែលកាន់កម្មសិទ្ធិដើម្បីធ្វើដែរបើមិនបានដីរដ្ឋគឺរត់ដីឯកជនក៏គោលការណ៍យើងហាមហើយហើយទី3បើគាត់មកបើកត្រូវតែយកកម្លាំងពលកម្មរបស់យើងច្បាប់ដែលយើងមានគឺ 10% ច្រើនបំផុតក្រៅពីនោះ 90% ត្រូវយកកូនខ្មែររបស់យើងនេះត្រូវធ្វើអញ្ចឹងកុំខ្លាចថាកន្លែងណាឡើងមកហួសហើយកន្លែងនេះច្បាប់យើងមិនមានគោលការណ៍នៅក្នុងការកែសម្រួលទេគឺយើងនៅបន្តអនុវត្តគោលការណ៍នេះដើម្បីធានាការងារភាគច្រើនលើសលប់គឺទុកឲ្យកូនចៅខ្មែររបស់យើងបាទនៅគ្រប់កន្លែងទាំងអស់បាទជាពិសេសនៅតំបន់ព្រំដែនរបស់យើងពួកកន្លែងខ្លះបច្ចេកទេសខ្លះយើងលំបាកតែយើងត្រូវប្រដោះប្រដាកូនខ្វែងរបស់យើងអញ្ចឹងសូមក្រសួងការងារដើម្បីធ្វើអញ្ចឹងខ្ញុំមើលគោលការណ៍ដែលមានជាធរមាននេះអាដាមបងលោកលោកស្រីលោកអ្នកញាវញ៉ាអ្នកញាក្នុងប្រជាពលរដ្ឋទូទាំងប្រទេសដែលកំពុងមើលនៅសារនេះខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ថាគម្រោងអភិវឌ្ឍCLV ឬគម្រោងអភិវឌ្ឍត្រីកោណក៏ដូចជាគម្រោងអភិវឌ្ឍនៅគ្រប់កន្លែងទាំងអស់នៅទូទាំងប្រទេសមិនថានៅព្រំដែនជាមួយប្រទេសណាទេគឺនឹងមិននាំឲ្យបាត់បង់ទឹកដីរបស់កម្ពុជាឬបាត់បង់អធិបតេយ្យភាពរបស់កម្ពុជានោះទេខ្ញុំធានាដោយមានគ្រួសារខ្ញុំជាគុណខ្សែស្រឡាយខ្ញុំនៅនឹងខ្ញុំ46យ៉ាងច្រើនខ្ញុំបាន150ឆ្នាំដូចបងប្អូនដែរទេតែកូនខ្ញុំចៅខ្ញុំចៅទួតខ្ញុំគាត់នឹងនៅទីនេះយូរទៀតខ្ញុំមិនទុកគេឈ្មោះថាអ្នកឲ្យបាត់ដីខេត4ទៅឲ្យប្រទេសណានោះទេហើយសម្ដេចតេជោគាត់ក៏មានដូចគ្នាហើយមន្ត្រីរបស់យើងដែលចូលរួមនៅក្នុងការចរចាក្រុមសានៃកិច្ចព្រមព្រៀងទាំងអស់នេះក៏មិនព្រមអនុញ្ញាតឲ្យធ្វើឲ្យបាត់បង់ផលប្រយោជន៍ជាតិនោះដែរខ្ញុំសូមធានាបែបនេះសូមបងប្អូនជឿទុកចិត្តចុះការបញ្ចេញមតិការឈឺឆ្អើរជាសិទ្ធិរបស់បងប្អូនស្មារតីជាតិនិយមត្រូវតែមានខ្ញុំគ្រប់គ្រងប៉ុន្តែកុំឲ្យជ្រុលនិយមការភ័យខ្លាចនិងការសាមគ្គីគ្នាកុំឲ្យឈានទៅដល់ការបែកបាក់គ្នាយើងបាត់បង់ដោយសារបែកបាក់
រាប់សិបរយឆ្នាំមកហើយកុំនាំដុតព្រើងឈានទៅដល់ការធ្វើសកម្មភាពបាតកម្មកតកម្មដុតប្រទេសដុតក្រុងស្លាប់រាប់រយនាក់ដូចនៅបង់គ្លាដេសកុំធ្វើព្រោះឥឡូវរវាងអ្នកដែលវាយគ្នានេះមិនទាន់ត្រូវគ្នានៅឡើយទេនៅគុំគ្នាទៅវិញទៅមករវាងទាហានប៉ូលីសជាមួយនឹងបាតកោដែលបាញ់គ្នាប្រហែលថ្ងៃមុនមិនទាន់រលត់នៅឡើយទេសួរថាតើប្រហែលថ្ងៃទៀតចប់នៅទីនោះខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋបង់គ្លាដេសនឹងអាចរកដំណោះស្រាយហើយឈានទៅត្រឡប់ទៅភាពធម្មតាព្រោះស្លាប់របួសខាតប្រយោជន៍ជាតិដោយតែគ្នាទេប៉ុន្តែអានេះរឿងរបស់គាត់ដំណោះស្រាយផ្ទៃក្នុងរបស់គាត់ប៉ុន្តែក្នុងនាមរាជរដ្ឋាភិបាលយើងមិនអនុញ្ញាតឲ្យផលប្រយោជន៍របស់ប្រជាជនរឿងរាប់លានអ្នកត្រូវបាត់បង់ដោយសារអ្នកមួយចំនួនតូចឆ្លៀតយកឱកាសដើម្បីរុញស្ថានភាពដុតឲ្យខ្លោចរលឲ្យឆៅដោយនៅប្រទេសផ្សេងនៅបង់គ្លាដេសនោះទេយើងត្រូវតែការពារដាច់ខាតនៅសុខសន្តិភាពស្ថិរភាពរបស់យើងទូក្នុងតម្លៃណាក៏ដោយចោតខ្ញុំតែខ្ញុំផ្ដាច់ការក៏ថាចុះប៉ុន្តែខ្ញុំទទួលខុសត្រូវជាមួយប្រជាពលរដ្ឋ2លានអ្នកជិត3លានអ្នករស់នៅភ្នំពេញដើម្បីឲ្យគាត់ដកដង្ហើមស្រួលកុំឲ្យព្រឹកណាក៏មិនដឹងថាចេញគេបិទផ្លូវណាកុំឲ្យយប់ឡើងម៉ោង9គេបិទចរាចរណ៍ទៀតហើយព្រោះអស្ថិរភាពគាត់អរស៊ីមិនដាច់ចឹងត្រូវតែបង្ការព្រោះស្រួលណាស់បកកើតដូចនៅបង់រ៉ាដេសហ្នឹងបកកើតតាមមួយថ្ងៃប៉ុន្តែឥឡូវចប់មិនទាន់ចប់ទេសំបីចាប់ផ្ដើមឡើងទីរឿងកូតាឥឡូវកូតាតឡាការកពូលឲ្យហើយមិនអស់ចិត្តទៀតចេញមកបាតកម្មតទៅទៀតមិនងាយបញ្ចប់អញ្ចឹងយកល្អកុំឲ្យសកម្មភាពបែបនេះកើតឡើងនៅលើទឹកដីកម្ពុជានៅទីក្រុងភ្នំពេញតែម្ដងសូមបងប្អូនទាំងអស់ដែលឈឺឆ្អៅរឿងជាតិទាំងអ្នកគាំទ្រអ្នកមិនគាំទ្រគម្រោងនេះសូមបញ្ចេញមតិដោយស្មារតីយោគយល់គ្នាដោយគោរពគ្នាទៅវិញទៅមកនិងកុំធ្វើឲ្យជ្រុលធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពសន្តិភាពនៅក្នុងប្រទេសរបស់យើងធ្វើឲ្យខាតបង់ប្រយោជន៍ជាតិរបស់យើងសូមកុំឲ្យសោះបាទហើយជឿចោះជាថ្មីម្ដងទៀតសំងំគ្នាបើស្រឡាញ់ខេត4នេះភ័យបារម្ភខាតខេត4នេះបាទសំងំគ្នាទៅលេខខេត4នេះឲ្យច្រើនទៅមើលខេត្តនឹងឲ្យច្រើនកុំថាឆ្ងាយពេកខ្ជិលទៅទៅមើលតែម្ដងជំរុញសេដ្ឋកិច្ចជំរុញរឿងទេសចរនៅក្នុងឲ្យច្រើនដើម្បីបងប្អូនចូលរួមផ្ទាល់បើខ្លាចបាត់ណាស់នាំគ្នាទៅជួយការពារតាមរយៈមិនមែនទៅបដកម្មដុតស្អីវាយពីណាទេតែទៅជួយជំរុញសេដ្ឋកិច្ចទៅដើរលេងឲ្យច្រើនឲ្យស្គាល់ខេត្តយើងឲ្យច្រើននេះគឺជាការល្អហើយខ្ញុំសូមឲ្យអំពាវនាវឲ្យសមាគមអង្គញាសមាជិកសមាគមអង្គញាសមាជិកសភាពាណិជ្ជអ្នកវិនិយោគរបស់កម្ពុជាទាំងអស់រួមគ្នាយកចិត្តទុកដាក់តម្រង់ទិសអតិភិបមួយក្នុងការគិតគូរពីការវិនិយោគរបស់ខ្លួនដើម្បីឈានទៅវិនិយោគនៅទិសអេសានរបស់យើងដើម្បីឲ្យខេត្តទាំង4កាន់តែរីកចម្រើនខ្លាំងបកើមនុស្សតាមរយៈ2ចំណុច2វិធីវិធី1ឲ្យអ្នកនៅក្នុងការកើនឲ្យច្រើនវិធី2បកើតឱកាសសេដ្ឋកិច្ចទៅមនុស្សទៅហើយខ្ញុំជួបភូមិមួយដែលនៅនោះអ្នកភៀសច្រើនសិតទៅពីត្បូងឃ្មុំពីកំពង់ចាមទៅនៅកញ្ចេះអ្នកខ្លះឡើងទៅដល់មណ្ឌលគិរីចល័តទៅដើម្បីឲ្យបានច្រើនរួមគ្នាកសាងប្រទេសរបស់យើងថែរក្សាទឹកដីរបស់យើងបើស្រឡាញ់ជាតិពិតប្រាកដរួមគ្នាធ្វើអំពើវិជ្ជមាន
ដើម្បីថែរក្សាខេត្តទាំង4ជំរុញសេដ្ឋកិច្ចជំរុញការអភិវឌ្ឍខេត្តទាំង4នេះឲ្យកាន់តែរឹងមាំជួយជាមួយរាជរដ្ឋាភិបាលធ្វើបែបនេះទើបល្អជាងសូមអញ្ជើញបងប្អូនដើរមើលព្រំដែនតែម្ដងទៅផ្លូវព្រំដែនរបស់យើងធ្វើវិស្វកម្មធ្វើបាទជីកឡានទៅខែភ្ជុំផុតទឹកភ្លៀងខែទឹកភ្លៀងឥឡូវរៀងកន្លែងខ្លះវានេះផុតទឹកភ្លៀងឡើងទៅចាប់ពីតកែវឡើងទៅរាប់រយគីឡូភ្លឺទៅជក់ធ្វើផ្លូវជាប់ទៅដល់មណ្ឌលគិរីរតនគិរីជីកតាមនឹងម្ដងផ្លូវខ្លះយើងធ្វើតែ30ម៉ែត្រតែ10ម៉ែត្រពីប្រគល់ព្រំដែនទេយើងធ្វើទៅអីដើម្បីកូនខ្មែរជីកទៅឃើញប្រគល់យើងនៅនឹងដើម្បីឲ្យអ្នកភូមិយើងធ្វើកសិកម្មមកដល់ទៅមិនបាច់ចាំចំណាយលុយធ្វើលបងខ្ពស់តែយកប្រជាជនផ្ទះប្រជាជនចំការប្រជាជនជារបងដ៏រឹងមាំរបស់កម្ពុជានេះគឺជាអ្វីដែលយើងត្រូវធ្វើហើយសូមឲ្យនិស្សិតសូមឲ្យយុវជនរបស់យើងទៅស្វែងយល់ខ្ញុំបានឲ្យអៃដមនេតភត្រាអៃដមយុវបណ្ណាអៃដមច្រឡំប៉ែនបណ្ណាអៃដមឡាំជាយើងចំផែនការមួយកម្មវិធីមួយស្តីងធ្វើនៅសាលាក្តីខ្មែរក្រហមពេលផុតរដូវទឹកភ្លៀងដឹកគាត់ទៅមើលទៅមកឥឡូវ2ខែយុវជនណាចង់ទៅយើងចេញបាយចេញបាយថ្ងៃនៅទៅមើលឲ្យស្គាល់ជាក់ស្ដែងបើបងប្អូនព្រួយថាខេត្តនឹងពួកបងប្អូនខ្លះអត់ដែរទៅដល់ទេគិតតែខេត្តយើង40 20ស្រួលគេយកអត់ទេគាត់តែខ្ញុំទៅថ្ងៃមុនខ្ញុំក៏ចង់ភ្ញាក់ដែរមកកណាត់នឹងសិតទៅជាការតលោមជាការស្វ័យចន្ទទីជាការកស៊ូហើយមិនមែនជាការក្រុមហ៊ុនទេគឺជាជាការកស៊ូគ្រួសារមកគ្រួសារក៏មាន2ហាត់3ហាត់4ហាត់អ្នកខ្លះមានធំតិចនឹងហើយបងប្អូនទៅមើលទៅបើបងប្អូនទៅឃើញប្រហែលជាមានភាពកក់ក្ដៅទៅឃើញថាកន្លែងនឹងរីកមែនកន្លែងនេះបានមែនអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតថាប្រធានបទឬការអភិវឌ្ឍកិច្ចសហប្រតិបត្តិការត្រីភាគីអភិវឌ្ឍនេះវាមិនខុសពីអភិវឌ្ឍទ្វេភាគីដែលមានរវាងប្រទេសប្រទេសអភិវឌ្ឍនំក្របខ័ណ្ឌអាស៊ាន10ប្រទេសគ្មានប្រទេសណាបាត់អធិបតេយ្យភាពទៅអញ្ចឹងកន្លែងនេះក៏ដូចគ្នាដែរហើយសូមឲ្យបងប្អូនជឿហើយទៅមើលចេះស្ដេចហើយរួមគ្នាការពារទឹកដីយើងបែបនេះបើខ្លាចបាត់ចូលរួមការពារទី1កុំឲ្យខ្មែរបែកបាក់ធ្វើអីក៏ដោយបញ្ចេញនៅអារម្មណ៍បញ្ចេញនៅទស្សនៈទោះបីជាមិនស្របគ្នាក៏ដោយប៉ុន្តែកុំធ្វើអីជ្រុលនិយមនាំឲ្យឈានទៅដល់ការបែកបាក់ឬធ្វើសកម្មភាពអីមួយឲ្យបាត់ស្ថិរភាពនិងឈានទៅដល់ការបាត់បង់ស្ថិរភាពទី2តោះរួមគ្នាអភិវឌ្ឍខេត្តនៅក្នុងតំបន់ឥសានរបស់យើងជាពិសេសខេត្តទាំង4យ៉ាងហោចណាស់បើគ្មានអីវិនិយោគនាំគ្នាទៅលេងទេសចរតែម្ដងឲ្យឆ្នាំ2024នេះជាខេត្តមួយដែលទេសចរឡើងកក្រិតនៅខេត្តទាំង4នេះទៅកញ្ចេះមើលផ្សោតទៅរតនគិរីទៅមណ្ឌលគិរីមើលជ្រោះប៊ូសា
ហើយយើងខ្ញុំឲ្យគោលការណ៍ឲ្យវិស្វកម្មធ្វើយ៉ាងម៉េចយើងឈានទៅដល់ធ្វើផ្លូវដើម្បីឡើងទៅដល់កន្លែងកតុយនេះរបស់ពីដីរបស់យើងព្រោះអានឹងខ្ពស់ណាស់បាទព្រោះអានឹងខ្ពស់ណាស់ឥឡូវចូលទៅពីខាងវៀតណាមតែយើងត្រូវតែពុះពៀរយ៉ាងណាចំណាយប៉ុណ្ណាក៏ដោយទៅថ្ងៃអនាគតត្រូវធ្វើយ៉ាងម៉េចឲ្យកម្ពុជាយើងអាចមានលទ្ធភាពកូនខ្មែរឡើងទៅដល់កន្លែងកតុយនេះនឹងតែតាមខ្មែរយើងតែម្ដងនេះគឺជាមហិច្ឆតារបស់យើងហើយសម្ដែងតែជួបបានដាក់គោលដែរតាំងពីអាណត្តិមុនដើម្បីយើងត្រៀមធ្វើអាផ្លូវ78កន្លះថ្ងៃមុនជជែកមួយអាដាមពុននេះដើម្បីយើងមានគម្រោងឆ្នាំ2027ផលិតមើលអានឹងភ្ជាប់ទៅកន្លែងនោះទៀតហើយវិស្វកម្មមានធ្វើអាឆ្អឹងជំនីប្រមាណទៀតដើម្បីតំបន់នោះគឺជាតំបន់សេដ្ឋកិច្ចតំបន់សក្តានុពលរបស់កម្ពុជាមិនមែនរបស់ប្រទេសណាទេណារបស់កម្ពុជាហើយនេះហើយគឺជាអ្វីដែលរាជរដ្ឋាភិបាលនឹងធ្វើហើយនឹងបន្តធ្វើហើយខ្ញុំសូមឲ្យបងប្អូនរបស់យើងប្រជាពលរដ្ឋរបស់យើងទូទាំងប្រទេសរួមគ្នាបែបនេះគឺរួមគ្នាជាមួយរដ្ឋាភិបាលដើម្បីពង្រឹងខេត្តទាំង4ទោះក្នុងយន្តការណាក៏ដោយយើងមានយន្តការពលទី5របស់យើងនៅតំបន់អេសាហើយយើងពង្រឹងគ្នាកសិឧស្សាហកម្មនៅទីនេះអញ្ចឹងខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងចុះបាទខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងចុះរៀងយូរបាទហើយអាដាមលោកជំទាវប្រហែលជាអាចហៅបាយខ្លះប៉ុន្តែហៅកាន់តែយូរបាយកាន់តែឆ្ងាញ់ហើយធានបត់ថ្ងៃនេះប្រហែលជាមិនជាប់ផ្ទាល់ជាមួយនឹងឯង direct ផ្ទាល់ពីអត្ថប្រយោជន៍ស្អីដែលសម្រាប់ឲ្យវិស័យឯកជនទេប៉ុន្តែអានេះជាក្របខណ្ឌស្ថិរភាពរួមរបស់ជាតិរបស់យើងដូចខ្ញុំនិយាយបើសិនជាប្រជាពលរដ្ឋរបស់យើងមួយភាគមិនមានភាពស្ងប់ចិត្តមិនទុកចិត្តគ្នានេះហើយគឺជាផលវិបាកសម្រាប់ប្រជាជាតិរបស់យើងមិនថាវិស័យឯកជនឬរដ្ឋនោះទេតែបើយើងឲ្យមានភាពស្ងប់ចិត្តប្រែប្ដូរពីការមិនទុកចិត្តគ្នាការច្អល់ដាក់គ្នាអ្នកនេះជាតិនេះអ្នកនេះជាតិនោះបែរទៅជាតោះរួមគ្នាប្រកួតគ្នាដើម្បីជួយអភិវឌ្ឍកន្លែងដែលយើងខ្លាចបាត់ទៅជាកន្លែងកាន់តែរឹងមាំនេះហើយគឺជាអ្វីដែលយើងត្រូវតែធ្វើក្នុងនាមជាវិជ្ជាជីវៈខ្មែររបស់យើងប៉ុន្តែនឹងមានការយកទៅបកស្រាយប្លត់អីផ្សេងទៀតអ្នកប្លត់នៅតែប្លត់ដដែលប៉ុន្តែมันសំខាន់ទេហើយអ្វីដែលជាការបដិញ្ញាចិត្តអ្នកឯងប្លត់កាន់តែខ្លាំងវាធ្វើឲ្យខ្ញុំមានកម្លាំងចិត្តតាន់តែខ្លាំងនៅក្នុងការធ្វើបញ្ជាក់ថាកន្លែងនេះពិតជានឹងមិនបាត់ប៉ុន្តែផ្ទុយទៅវិញនឹងទៅជាកន្លែងដែលកាន់តែរឹងមាំបំផុតនេះគឺជាអ្វីដែលអាចបញ្ជាក់នៅភាពស្អាតស្អំរបស់រាជរដ្ឋាភិបាលនិងមន្ត្រីរបស់យើងដែលធ្វើការងារនេះបើសិនជាមិនចឹងទេនៅសពេចសពិលរហូតបើយើងមិនអភិវឌ្ឍតំបន់នឹងទេនៅតែថាកុំតែខ្ញុំស្រែកកុំអីកាត់ឲ្យបាត់ប៉ុន្តែផ្ទុយទៅវិញពេលដែលយើងធ្វើបែបនេះបងប្អូនទាំងអស់ហើយខ្ញុំបានបញ្ជាក់ហើយមិនមែនយើងចេញពីក្រដាសសទៅមកុសប្រសើរបីទេយើងមាន25ឆ្នាំរួចទៅហើយជាប៉ុស្តិ៍តាំងលោកអ៊ំពូមីងបងប្អូនប្រជាពលរដ្ឋរបស់យើងដែលព្រួយបារម្ភរឿងយើងបាត់ដីបាត់អធិបតេយ្យភាពនៅខេត្តទាំង4នេះ25ឆ្នាំនេះអាចទៅមើលទៅឃើញហើយថាទស្សនវិជ្ជាជាក់ស្ដែងមិនមែនយើងត្រៀមដើម្បីឲ្យទៅពីណាទេប៉ុន្តែ
គឺដូចអ្វីដែលរាជរដ្ឋាភិបាលគឺមានតែត្រៀមដើម្បីពង្រឹងកន្លែងនេះឲ្យកាន់តែរឹងមាំដើម្បីឲ្យអធិបតេយ្យភាពនិងប្រជាពលរដ្ឋយើងកាន់តែរីកចម្រើននៅក្នុងតំបន់ទើបឯសាននោះតែប៉ុណ្ណេះសូមជឿប្រទេសទៅចាប់ហើយបាទចាំខ្ញុំសូមប៉ុណ្ណឹងចាស់ចប់មែនតើលើកនេះបាទចប់មែនតើហើយបាទនិយាយប៉ុណ្ណឹងបានធូរធូងតិចហើយប្រជាពលរដ្ឋភាគច្រើនក៏នៅទូទូងថាម៉េចក៏មិនហ៊ានស្រែកឥឡូវមានអ្នកទៅនិយាយថាមិនហ៊ាននិយាយដោយសាររឿងនឹងវាពិតមកកាត់ដៃឲ្យគេបានរដ្ឋាភិបាលឥឡូវពលរដ្ឋនិយាយឥឡូវខ្ញុំនិយាយបញ្ជាក់ហើយបញ្ជាក់ឲ្យច្បាស់ហើយប៉ុណ្ណឹងគឺលម្អបហើយហើយសួរថាខ្ញុំនិយាយដើម្បីស្អីមានអីជាភ័ស្តុតាងដាក់ខ្សែស្រឡាយខ្ញុំដល់នៅទឹកគ្មានផែនការរត់ចោលស្រុកទេកូនខ្ញុំចៅខ្ញុំចៅទួតខ្ញុំនៅនឹងហើយគ្មានប្រវត្តិតសាសដែលថាជាអ្នកចូលរួមធ្វើឲ្យបាត់ខេត្តតពុទ្ធតែខ្ញុំមានមហិច្ឆតាថានៅថ្ងៃអនាគតពេលដែលខ្ញុំរត្រេតខ្ញុំទៅខេត្តទាំង4ខ្ញុំក៏បានសប្បាយចិត្តអាចចូលប្រាប់ចៅទួតខ្ញុំថាណែកាលតានៅទឿនយោរមតីតាបានចេញកោការជួយអភិវឌ្ឍនេះដែរណាឃើញអញ្ចឹងអានឹងខ្ញុំមានមហិច្ឆតានឹងគោលដៅខ្ញុំធ្វើចឹងបាទมันមានមហិច្ឆតាយកលើកដៃពីឲ្យតារាទេគឺមានតែចង់ថែរក្សាបែបនេះធ្វើបានតិចធ្វើបានច្រើនចូលរួមជាមួយអាដាមលោកជំទាវនិងអញ្ញាលោកអញ្ញាបងប្អូនទាំងអស់អញ្ចឹងជាថ្មីម្ដងទៀតខ្ញុំសូមអរគុណណាស់ចំពោះឱកាសនេះសូមអរគុណណាស់ចំពោះការផ្ដល់មីក្រូឲ្យខ្ញុំថ្ងៃនេះអរគុណណាស់ចំពោះការតាមដានស្ដាប់នៅថ្ងៃនេះខ្ញុំមិនដឹងប្រមាណនាទីហើយទេបើជាអាចជាងកន្លះម៉ោងហើយគាត់តែដឹងតែបែកញើសអរគុណណាស់ដែលផ្ដល់ឱកាសឲ្យខ្ញុំបានបកស្រាយជូនជនរួមជាតិនៅថ្ងៃនេះអំពីអ្វីដែលជាបញ្ហាកង្វល់រឿងបងប្អូនទទួលបានពិតទទួលបានសុំស្រាវជ្រាវបន្ថែមចុះរឿងនេះរឿងអនាគតពិបាកជាងគេបំផុតឬការពារអ្វីដែលមិនទាន់កើតប៉ុន្តែការបដិញ្ញាចិត្តនិងការធានាអាហាងបែបនេះក្នុងនាមជាប្រមុខរដ្ឋាភិបាលខ្ញុំសូមឲ្យបងប្អូនទាំងអស់ជឿទុកចិត្តចុះយើងទទួលខុសត្រូវហើយទទួលខុសត្រូវដើម្បីអនាគតកូនចៅរបស់យើងរួមទាំងកូនចៅរបស់ខ្ញុំផងដែរនេះគឺជាអ្វីរបស់ចឹងរួមគ្នាធ្វើតទៅទៀតហើយសូមតលែងឲ្យច្រើនហើយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគណៈកម្មការគោលនយោបាយនឹងពិនិត្យឡើងវិញនៅក្នុងការដាក់ក្របខ័ណ្ឌពិនិត្យមើលយើងឆ្នាំទៅយើងដាក់គោលដៅ2សៀមរាប1ខេត្តព្រះសីហនុ1ការលើកទឹកចិត្តវិនិយោគឥឡូវឆ្នាំ2025នេះដាក់ទិសដៅវិនិយោគនៅទិសឦសានចេញគោលការណ៍អនុគ្រោះលើកលែងទឹកលើកទឹកចិត្តខាងគោលការណ៍រយៈណាមួយដើម្បីជំរុញការវិនិយោគទៅទីនោះតែម្ដងបាទគិតគូរក្របខ័ណ្ឌយើងអាចវល់ជុំ
ខេត្តមណ្ឌលគិរីខេត្តរតនគិរីខេត្តកញ្ចេះស្ទឹកតែយើងរុញបន្ថែមប៉ុន្តែសំខាន់ការចូលរួមហើយអ្នកអង្គការលោកអ្នកអង្គការអង្គការដែលនៅទីនេះគឺអាចមានសក្តានុពលធំចូលរួមកសាងអភិវឌ្ឍនៅទីនោះវិស័យអញ្ចឹងសូមចាប់អារម្មណ៍និងជំរុញទីនោះផងបាទហើយប្រជាពលរដ្ឋយើងយុវជនរបស់យើងទាំងអស់គ្នាគឺសូមចូលរួមថែរក្សាស្ថិរភាពសន្តិភាពនិងការអភិវឌ្ឍទូទាំងប្រទេសរបស់យើងបើស្រឡាញ់ជាតិរួមគ្នាដើម្បីថែរក្សាសុខសន្តិភាពនិងអភិវឌ្ឍប្រទេសរបស់យើងដើម្បីឲ្យពីមួយជំនាន់ទៅមួយជំនាន់ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែរីកចម្រើនដើម្បីខ្មែរយើងខ្លាំងរួមគ្នាប៉ុណ្ណឹងចុះសូមអរគុណជើងខ្ញុំសូមជូនពរអាយដាមលោកជំទាវលោកអ្នកអង្គាអ្នកអង្គាអង្គាអង្គទូតភ្ញៀវជាតិអន្តរជាតិទាំងអស់ដែលបានជើញចូលរួមនៅក្នុងកម្មវិធីនេះសូមទទួលសំប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនសុភមង្គលប្រកបទៅដោយភាពជោគជ័យនៅក្នុងអ្វីៗទាំងអស់ទៅពុទ្ធពរទៅពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិពិណៈកំបីក្លៀងក្លាយឡើយសូមអរគុណ។